នមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតធរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់គង់ពស់អំពីខ្ញុំព្រះករុណារោគីចេវន្តរាយាចឧបានាចេឧបតវីពុទ្ធហេតិអានុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីប្រគុណម្ចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាសជៀសចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឯតាបរិងមយ៉ាងធម្មទេសនាងទេសសាមៈទីតីអំពីការប្រារព្ធធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាធម៌ភិបនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចៃជូនចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួននាវេលាឱកាសនេះគឺត្រូវជាថ្ងៃអាទិត្យ900ខែមិញឆ្នាំខាលតោស័កពុទ្ធសករាជ2554ត្រូវនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2011កម្មវិធីបុណ្យនេះគឺបានប្រារព្ធនៅនឹងគេហដ្ឋានរបស់អ្នកស្រីពុទ្ធសវណ្ណស្ថិតនៅនឹងភូមិព្រែកគង់រាជឃុំព្រែករៃស្រុកលវីអែមខេត្តកណ្ដាលក្នុងនោះគឺអ្នកផ្ដើមបុណ្យមានអ្នកស្រីពុទ្ធសវណ្ណឧបាសិកាពុទ្ធសវ័យព្រមទាំងបុត្រឧបាសិកាពុទ្ធសវតសវុនព្រមទាំងបុត្រអាយដាំហេងសុកអេងត្រូវជាចៅនឹងលោកជំទាវព្រមទាំងបុត្រលោកបានភៀបនឹងអ្នកស្រីយ៉ាតព្រមទាំងបុត្រឧបាសិកាសុផលហៅឆោមព្រមទាំងបុត្រឧបាសិកាហៅហ៊ុននឹងអ្នកស្រីអ៊ំម៉ៅនឹងស្វាមីព្រមទាំងបុត្រឧបាសិកាលេងវ៉ាតនឹងស្វាមីព្រមទាំងបុត្រឧបាសកលេងរស់នឹងភរិយាព្រមទាំងបុត្រអស់លោកទាំងអស់នេះមានសទ្ធាជ្រះថ្លាមូលមតិគ្នាជាឯកច្ឆន្ទបានប្រារព្ធធ្វើពិធីបុណ្យគម្រប់ខួប3ឆ្នាំជូនចំពោះដល់អ្នកម្ដាយហៅយឿននិងលោកឪពុកពុទ្ធយ៉ែមដែលបានធ្វើការលកិរិយាទៅកាន់លោកខាងមុខអស់កាលវេលា3ឆ្នាំទៅហើយកូនចៅបានប្រារព្ធធ្វើឧទ្ទិសឲ្យនាវេលាឱកាសនេះអញ្ចឹងថ្ងៃនេះគឺ
បាននិមន្តខ្ញុំកណ្ណាអាត្មាទាំងពីរអង្គឲ្យជាអ្នកសម្ដែងនៅព្រះធម៌ទេសនាដើម្បីជាគតិមួយក្នុងការជ្រះថ្លាក្នុងព្រះសទ្ធម្មរបស់ព្រះដ៏មានពុទ្ធិដែលព្រះអង្គបានសម្ដែងទុកក៏បានចេះចាំបន្តិចបន្តួចសម្រាប់ចែកប្រគេនជូនប្រគុនចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់បានយល់មួយចំណែកក្នុងការគោរពប្រណិប័តរបស់ព្រះពុទ្ធសាសនាយើងសប្តាហ៍ថ្ងៃចឹងថ្ងៃនេះធម្មកតិកាចារ្យពីព្រះអង្គញាតិញោមពីព្រះអង្គមួយអង្គគង់ក្រែខ្ពស់មួយអង្គគង់ក្រែទាបព្រះអង្គគង់ក្រែទាបកាន់មីក្រូនិយាយស្គាល់ពនាមនៅនៅវិញហ៎ពនាមមុនីប៉ាឡាវជួនកកដាអាត្មានឹងនៅក្នុងនេះដាក់មុនីប៉ាឡាវបោដាក់ស្អាតឲ្យសម្លាប់ពីរទៀតណាហើយឡដាក់ស្អោមដឹងប្រែថាម៉េចណាបាប៉ាឡោបាលីប៉ាលៈញាតិញោមណាប្រែមកថាអ្នករក្សាបដាក់សាអត់មានសម្លាប់ទេហើយឡោអត់មានឡោទេហ្នឹងហើយហើយមានព្រះអង្គព្រះនាមផិនវុទ្ធីគង់នៅវត្តបទុមវតីលុះចាប់ធរទេសនាមានធំបាស់កំដររោងបុណ្យសរសេរចឹងហ៎អានចឹងហ៎លោកចាប់ធរទេសនាលោកយាយអើយមានធុងបាស់កំដររោងបុណ្យណាយាយតើហ្នឹងហើយប្រកាសអញ្ចឹងកៃលោមានញាតិញោមណាប្រតិពតអីចង់រាំបាស់លេងព្រះអង្គដែលគង់ខាងស្ដាំពហុអាត្មាមិនមែនព្រះអង្គផិនវុទ្ធីទេញាតិញោមដោយថ្ងៃនេះមានពធទេសនាច្រើនកន្លែងហើយកន្លែងនេះគឺនិមន្តអាត្មាមុនដូច្នេះសំដោមួយព្រះអង្គគឺព្រះអង្គផិនវុទ្ធីសំដែងចិត្តវត្តនិរោធរង្សីច្បារអំពៅពីព្រះអង្គដែរអញ្ចឹងអាត្មាក៏និមន្តព្រះអង្គជំនួសគឺព្រះអង្គថាវរៈសីឡាវជាសវណ្ណៈគង់នៅវត្តតាំងកសាងខាងត្បូងរាជធានីភ្នំពេញមានវ័យក្មេងប៉ុន្តែគ្រាន់បោះលោកដែរបានគង់ក្រែខ្ពស់ជាងមហាថែធ្វើម៉េចបើគេរៀបក្រែមកអញ្ចឹងក៏ដល់គង់អញ្ចឹងណាតាមពិតទៅទំលៀមទំលាប់រៀបក្រែញាតិញោមប្រាប់ញាតិញោមមកជ្រាបសិនណាបើសិនជាមានព្រះពុទ្ធរូបមួយព្រះអង្គរូបព្រះអង្គនៅខាងនេះញាតិញោមក៏បីដាក់ក្រែមហាថែខាងនេះឲ្យខ្ពស់ជាងតើដាក់ឲ្យខ្ពស់ជាងក្រែមអនុថែត្រូវទៀបជាងមហាថែព្រោះកាលណាវសាចាស់ជាងគឺគង់បន្ទាប់ពីព្រះពុទ្ធរូបណាញាតិញោមដែលសង្កេតចឹងអត់គឺវសាចាស់គឺគង់បន្ទាប់ពីពុទ្ធរូបបន្ទាប់មកគឺវសាចាស់ជាងគេហើយបន្ទាប់មកវសាខ្ចីបន្ទាប់មកខ្ចីផុតទៅបាននៅចុងក្រោយគេប៉ិននេះព្រះអង្គលោកនៅលើខ្ពស់ក៏ខ្ពស់ទៅមិនអីទេណាសុកចិត្តអង្គុយក្រោមតិចទៅណាអង្គុយក្រោមមួយថ្ងៃមានអីញាតិញោមណាកាន់តែអង្គុយសោះណាប៉ិនប្រាប់ញាតិញោមក្រែងលោកថ្ងៃក្រោយទៅមានព្រះអង្គលោកនិមន្តសម្ដែងធម៌ញាតិញោមរៀបរៀងសំបន្តិចទៅណាដើម្បីឲ្យមហាថែលោកមានវសាចាស់ជាងលោកកងក្រែរៀងខ្ពស់ជាងព្រះអនុថែបន្តិចມັນជាការសំខាន់អីទេញាតិញោមណាចង់បញ្ជាក់ញាតិញោមថ្ងៃនេះសម្ដែងធម៌ទេសនាបុច្ឆាវិស័យជនីហើយក៏មានភ័ព្វសំណាងដែរបាននិមន្តមកនៅក្នុងភូមិព្រែកកងរាជ
និងខុំព្រែករៃស្រុកលវីអែមនេះគឺលើកទី1ហើយញាតិញោមអត់ដែលបាននិមន្តមកទីនេះទេណាធ្លាប់ជីកកាត់តែនិមន្តមកអត់ដែលមកទេនិមន្តមកសំដែងធោះអត់ទេបើជីកកាត់កាត់ដល់ព្រែកអន្ទះព្រែកអីទៅតែមកដល់នេះគឺអត់ដែលបានសំដែងធោះនៅទីនេះទេហើយញាតិញោមស្ដាប់បានទេញាតិញោមខាងក្រោយញាតិញោមមកបានទេអត់មានថ្លង់ម៉ាស៊ីននេះទេហ៎បាទសមាធិតើញាតិញោមសមាធិផ្គងអារម្មណ៍ចំពោះព្រះធម៌សំឡេងម៉ាស៊ីនអត់ឮទេតែបើញាតិញោមស្ដាប់តែសំឡេងម៉ាស៊ីនសំឡេងធម៌អត់ឮទេអញ្ចឹងតើយើងធ្វើសមាធិចិត្តដើម្បីស្ដាប់នៅព្រះធម៌ទេសនាចង់សួរញាតិញោមមើលឲ្យសម្ដែងប្រមាណនាទីញាតិញោម2ម៉ោងហ៎កំងច្រើនមែនតើនឹងព្រះអង្គអត់សង្ឃទេព្រះអង្គប្រាប់ហើយស្អែកទៅបរិញ្ញាចារ្យស្អែកនឹងនៅក្រសួងធម្មការលំឡើងបើកវគ្គអញ្ចឹងព្រះអង្គប្រាប់ហើយតាព្រះអង្គអត់សង្ឃទេតើអញ្ចឹងទេញាតិញោមណាបន់ថ្ងៃនេះបន់ខួបគម្រប់3ឆ្នាំធ្វើបន់ខួបគម្រប់3ឆ្នាំគឺឧទ្ទិសកុសលជូនចំពោះដល់ដួងវិញ្ញាណខណ្ឌនៃបព្វការីជនដែលបានធ្វើការលកិរិយាទៅកាន់លោកខាងមុខបើសិនជាយើងធ្វើក្រៅអំពីតក្ខិណានុប្បទាននោះអ្នកស្លាប់មិនអាចទទួលផលនៃតក្ខិណានុប្បទាននោះអ្នករស់បើសិនជាយើងធ្វើជាមួយតក្ខិណានុប្បទានអត់អាចទទួលបានតែបើអ្នកស្លាប់ធ្វើក្រៅអំពីតក្ខិណានុប្បទានក៏មិនអាចទទួលបុណ្យនឹងបានព្រោះហេតុយ៉ាងម៉េចបើសិនជាអ្នកស្លាប់យើងយកទៅជូនវាអត់បានយើងយកទៅឲ្យក៏អត់បានម្យ៉ាងបើសិនជាយើងយកទៅដាក់នៅមុខឆ្អឹងតែមួយកោតញាតិញោមដាក់ទៅក៏ខ្មោចនោះមិនដឹងថាហូបយ៉ាងម៉េចបានចឹងអត់ញាតិញោមចឹងហ៎ចឹងក៏ស្ងាត់មែនចុះបាទឥឡូវញាតិញោមសង្កេតមើលដាក់តាំងពីព្រឹករហូតដល់ល្ងាចបើមួយចាននៅតែមួយចានដដែលបើខ្មោចហូបមិនក៏អត់អស់ហើយបើថាខ្មោចហិតផ្សែងធូបអញ្ចឹងយើងចាំបាច់ដាក់ចង្ហាន់បណ្ឌបាតជ័យវរៈសេនាសនៈគិលានភេសជ្ជៈទៅអីអុចទៅធូបមកបាច់ធំទៅមុខផ្ទះយើងខ្មោចហិតអស់ហើយឆ្អែតអស់ហើយអញ្ចឹងអត់វាអត់ត្រូវញាតិញោមព្រះពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងតេរោកុត្តសូត្រព្រះអង្គសម្ដែងថាបើសិនជាក្រៅពីតក្ខិណានុប្បទានពពួកនៃបេតបុគ្គលទាំងឡាយមិនអាចទទួលយកបានទេមានតែធ្វើតក្ខិណានុប្បទានទេដែលពពួកបេតបុគ្គលដែលស្លាប់ទៅលាលោកនេះទៅកាន់លោកខាងមុខអាចទទួលបានញាតិញោមបើក្រៅពីតក្ខិណានុប្បទានញាតិញោមធ្វើយ៉ាងម៉េចក៏អត់បានដែររឿងសាសគេរឿងសាសនាគេជារឿងរបស់គេតែរឿងសាសនាយើងយើងគិតតាមរឿងសាសនាយើងតាមព្រះពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងបងលោកសំដែងថាបើសិនជាយកទៅចាក់ចោលបងសំដែងជាមួយព្រាមម្នាក់ដែលកូនស្លាប់ទៅញាតិញោម
កូនស្លាប់ទៅមានធ្វើអីអត់ដែលធ្វើអីសោះគិតតែយកបាយយកទៅចាក់នឹងភ្នោយកបាយយកទៅចាក់នឹងភ្នោចាក់រហូតដល់អាកំណោបាយអាកំណោនំណែជែងបូននោះវាកកោរហូតដល់ខ្ពស់ជាងភ្នោសពនឹងតើកោខ្ពស់ជាងភ្នោសពនឹងនោះយូរយូរទៅវាអត់មានខ្មោចនឹងឡើងមកហូបបានឯណាខ្មោចកូននឹងទៅកើតទីបដាដល់ពេលចាក់កោខ្ពស់ទៅខ្ពស់ទៅនោះដល់ពេលខ្ពស់មែនទែនកូនឯនេះទៅកើតទីបដាមកនិមិត្តខ្លួនដែរនិមិត្តខ្លួនហើយយំយ៉ាងដែរយំអើយយំយកមកយកស្មៅយកមកឲ្យគោងាប់ឲ្យគោងាប់ស៊ីតែពេលយកស្មៅយកមកឲ្យគោងាប់ស៊ីហើយយំយ៉ាងដែរតាដែលយកបាយយកទៅចាក់នេះសួរណៃឈួតទេយកស្មៅយកមកឲ្យគោងាប់ស៊ីឲ្យចេះតែយំទៅវាស៊ីកើតវាងាប់ហើយនោះហើយក៏គាត់សួរត្រឡប់ទៅវិញចុះខ្ញុំឯនឹងតាហ្នឹងណាឈួតជាងអ្នកណាខ្ញុំយកស្មៅឲ្យគោងាប់ស៊ីហើយអ្នកឯងនេះយកបាយយកមកចាក់នៅភ្នោគោហ្នឹងឲ្យគោងើបមកស៊ីបានបានណាឈួតជាងណាទៅបាភ្ញាក់ខ្លួនណាចុះថាគេណាតើពេលខ្លួនឯងវាអញ្ចឹងដែរភ្ញាក់ខ្លួនឥឡូវគួរធ្វើយ៉ាងម៉េចចុះបានបានដល់អ្នកស្លាប់ហ្នឹងឥឡូវទៅដល់វត្តជេតពុនទៅបងប្រាប់ថាធ្វើយ៉ាងម៉េចទៅថ្វាយអង្គមព្រះអង្គកម្មុនមានដែលចេះថ្វាយអង្គមណាញាតិញោមហ្នឹងហើយអត់មានចេះថ្វាយអង្គមអត់មានចេះគោរពព្រះសម្មាសម្ពុទ្ធទេនេះអាត្មាគ្រាន់តែបញ្ជាក់ខ្លីប៉ុណ្ណឹងឲ្យញាតិញោមយល់បើកាលណាចាក់ក្រិនតែមកកខ្មោចអត់បានហូបទេតែបើធ្វើឲ្យដល់អ្នកស្លាប់ប្រែរូបចំពោះតក្កណានុពទានប្រកបដោយអង្គ3នោះអ្នកស្លាប់នឹងទទួលបានទី1ធ្វើជាមួយលោកអ្នកដែលមានសិលសិល5សិល8សិល10ឬក៏សិល4សិក្ខាបទ227ទី2អ្នកឲ្យនឹងឧទ្ទិសដោយខ្លួនឯងមិនមែនពឹងលើលោកអាចារ្យឧទ្ទិសឲ្យបានទេញាតិញោមលោកអាចារ្យគាត់បានត្រឹមតែមកសរុបឲ្យយើងទេតែបើរឿងថាឧទ្ទិសឲ្យយើងចំចំឈ្មោះលោកអាចារ្យអត់ស្គាល់អស់ទេពូចពងពងសណ្ដានរបស់យើងឈ្មោះអីឈ្មោះអីនោះតោះកាត់กระดาษឲ្យគាត់អញ្ចឹងទេយើងខ្លួនឯងអ្នកស្គាល់ពងសាវតាខ្លួនឯងបងប្អូនខ្លួនឯងញាតិមិត្តខ្លួនឯងយ៉ាងណាយ៉ាងណាគឺលើម្ចាស់បុណ្យហើយហ៎ទី3គឺអ្នកស្លាប់ត្រេកអរដោយសេចក្តីរីករាយចំពោះទាននិងបុណ្យកុសលដែលកូនចៅបានឧទ្ទិសឲ្យធ្វើប៉ុណ្ណឹងបានសម្រេចញាតិញោមបានសម្រេចដល់អ្នកស្លាប់ណាហើយបើក្រៅពីហ្នឹងអត់បានសម្រេចទេមិនដែរញាតិញោមស្ដាប់បានទេបានទេញោមបានកំមុខជូរមែនមុខអញ្ញឹមបន្តិចទៅបើហ្នឹងហើយឲ្យញាតិញោមទាំងអស់ត្រេះរិះពិចារណាព្រោះអីក្នុងសាសនាពុទ្ធយើងនិងក្នុងព្រះរាជាណាចក្រកម្ពុជាយើងពេលបច្ចុប្បន្ននេះញាតិញោមគឺលោកឡំគ្នាច្រើនច្រើនតើមែនតែនណាប្រពៃណីនេះកាត់ចូលប្រពៃណីនេះសាសនានេះយកមកមិចចូលគ្នាបង្រួមចូលគ្នាជាមួយសាសនានេះយូរយូរទៅយើងធ្វើលាយឡំមិនដឹងថាត្រង់ណាព្រះពុទ្ធសាសនាមិនដឹងថាត្រង់ណាព្រហ្មញ្ញសាសនាមិនដឹងថាត្រង់ណាជាគ្រិស្តសាសនាមិនដឹងថាត្រង់ណាជាអ៊ីស្លាមសាសនាលាយចូលគ្នាទៅហ
ហើយមកសរុបតែមួយតានេះក៏ជាពុទ្ធសាសនាមិនមែនអញ្ចឹងទេញាតិញោមដោយញាតិញោមច្រើនតែចូលអរិយធអ្នកតាផ្អើលពេញទឹកពេញដីហ៎ញាតិញោមដែលដឹងអត់ដែលដឹងរឿងចូលអរិយហ៎អរិយចូលខ្លួនណាអូមិនបាច់ទេហើយអួតថាហ្នឹងហើយពុទ្ធសាសនាយកមកពុទ្ធសាសនាយកមកដាក់ពុទ្ធសាសនាឲ្យមនុស្សណាដែលជឿក្នុងពុទ្ធសាសនាឲ្យទៅចេះស្រោចទឹករំដោះគ្រោះអស់គ្រោះកាច់គ្រោះកម្មគ្រោះខែគ្រោះឆ្នាំគ្រោះលក្ខិណាគ្រោះសាកំណើទៀតនោះហើយពុទ្ធមានប្រាប់អញ្ចឹងឯណាញាតិញោមយើងចេះជាងពុទ្ធអញ្ចឹងអត់ទេអញ្ចឹងតិចខឹងអើខឹងអត់ខឹងខឹងទៅមិនដឹងធ្វើម៉េចទេបើព្រះលោកសំដែងអញ្ចឹងដែរតើទៅខឹងព្រះបើខឹងលោកប៉ាឡោចប់ហើយអញ្ចឹងអត់ញាតិញោមណោះណាយយណាហ្នឹងហើយកំខាំងលោកព្រោះព្រះសម្មាសម្ពុទ្ធតាងអ្នកសំដាយអញ្ចឹងបើសិនជាផ្ដាច់កម្មផ្ដាច់ពីអស់គ្រោះអស់ជោគអស់ជាន់បាច់ចាំធ្វើបន់ធ្វើអីញាតិញោមបាច់ចាំមកសុភះលោកអញ្ចឹងធ្វើអីបាច់ចាំមកបត់ជើងស្ដាប់ធរអីនៅតែទៀះទៅដល់ពេលថ្ងៃណាមើលរឿងឈឺក្បាលមែនទែនឈឺចុកចាប់មែនទែនចាំទៅរកលោកគ្រូណាមកស្រោចឲ្យបាត់ត្មងទៅអញ្ចឹងអត់ដោយយើងអ្នកក្រអញ្ចឹងយើងដឹងថាមានណាឲ្យតែទៅហោបនអ្នកតាហ្នឹងដឹងថាមានណាចាំបាច់ប្រឹងរស់ស៊ីដែរធូបតែមកបាច់ទៅមួយថ្ងៃអុជ3ដើមមួយថ្ងៃអុជ3ដើមទៅបនអ្នកតាតាឲ្យមានគេធ្វើគ្រប់គ្នាអស់ហ្នឹងញាតិញោមមិនអញ្ចឹងប្រពុតអត់សំដែងអញ្ចឹងទេញាតិញោមហើយកុំថាហ្នឹងគឺជាប្រពុតសាសនាប្រពុតសាសនាមិនមែននាំមនុស្សនាំបរិស័ទឧបាសកឧបាសិកាឲ្យជឿអញ្ចឹងទេបងឲ្យជឿអីមើលញាតិញោមអ្នកកាន់ពុទ្ធសាសនាតងឲ្យជឿអីជឿពុទ្ធជឿប៉ុណ្ណឹងឯងមែនតែជឿព្រះព្រះលើកដាក់ឋានសួគ៌ព្រះអង្គអត់ថាអញ្ចឹងទៀតណាគឺព្រះអង្គលោកសំដែងដោយខ្លីថាកម្មសទ្ធាវិបកសទ្ធាកម្មសកតាសទ្ធាតថាកតពោធិសទ្ធាព្រះអង្គសំដែងអញ្ចឹងណាញាតិញោមគឺជឿកម្មជឿផលជឿកម្មនិងផលរបស់កម្មនិងជឿតថាគតដែលបានត្រាស់ដឹងធម៌ផងអង្គសំដែងអញ្ចឹងញាតិញោមជឿកម្មជឿផលអញ្ចឹងឥឡូវយើងគិតថាម៉េចបើខ្លួនយើងដែលអ្នកដែលមិនទាន់ជឿកម្មផលហ្នឹងហើយបានយើងទៅធ្វើអញ្ចឹងណាញាតិញោមយើងត្រូវគ្រោះយើងត្រូវចង្រៃយើងត្រូវអន្តរាយយើងអត់គិតចោតខ្លួនឯងទេមកវាខ្លួនយើងអ្នកផ្សំរឿងហ្នឹងមកបានវាអន្តរាយឥឡូវដូចគេអ្នកជិះម៉ូតូបុកគ្នាអញ្ចឹងទំចេញពីលោកស្រួយទឹកឬលោកគ្រូណាស្រួយទឹកឲ្យទៅដល់បុកគ្នាបន្ទោសគ្រូឯងបន្ទោសអ្នកណាឥឡូវហ្នឹងញាតិញោមម៉េចមកវាលោកគ្រូស្រួយទឹកឲ្យចំធោចង្រៃឲ្យបានបុកគ្នាហ្មងមកពីយើងហ្នឹងវាជិះអត់ប្រយ័ត្នខ្លួនឯងឲ្យទៅចោលលោកគ្រូហ្មងអញ្ចឹងអត់យាយមុខជូរម្លេះណ៎អើហ្នឹងហើយញាតិញោមទាំងអស់ពិចារណាទាំងអស់គ្នាហើយត្រេះរិះរាវរកដោយខ្លួនឯងដោយបញ្ញាញាតិញោមស្ដាប់ធម៌ច្រើនញាតិញោមចម្រើននៅបញ្ញាផងញាតិញោមនឹងស្វែងយល់ស្វែងយល់ដោយខ្លួនឯងស្វែងយល់នៅអ្វីដែលជាសភាវៈពិតដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គបានសម្ដែងមកស្វែងយល់នៅអ្វីដែលជាអរិយសច្ចៈធម៌ពិតៗដែលព្រះសម្មាសម្ពុទ្ធលោកលើកឡើងយកមកសម្ដែង
ទេខ្លាំងខ្លាំងអញ្ចឹងទឹកខឹងទៅថាមុនលោកមកឲ្យសំឡុតទេអត់ទេទម្លាប់លោកហ្នឹងទេតែអញ្ចឹងតាំងពីអើយមកណាញាតញោមតើកំពុងកោវាធំសំលេងដោយលោកតាអញ្ចឹងហើយសំលេងចេញមកវាចាស់អញ្ចឹងហ្មងហ្នឹងហើយប៉ុន្តែអាត្មាបញ្ជាក់រឿងហេតុផលទាំងអស់ហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យសាវករបស់ព្រះអង្គនឹងជឿដល់យល់កម្មផលផងបើអត់កម្មអត់ផលអត់កម្មរបស់ផលអត់ផលរបស់កម្មក៏យើងទាំងអស់គ្នាមិនដឹងថាចេញមកពីណាដែរញាតិញោមបានកើតជាមនុស្សរូបស្អាតដោយសារអីដោយសារកម្មវិណតតតែងមកបានកើតជាមនុស្សមករូបអាក្រក់ដោយសារអីកម្មជាអ្នកចាត់តាំងឲ្យមកជាអ្នកតតែងឲ្យមកគ្មានព្រះឯណាតតែងឲ្យយើងទេអត់មានយកព្រះមកដាក់មុខទៅព្រះអ្នកតតែងឲ្យព្រះអត់ដឹងទេញាតិញោមព្រះអង្គប្រេណពៀណាបើព្រះក្រៅពីហ្នឹងអាត្មាមិនដឹងគេអាចតតែងមនុស្សឲ្យទៅឋានសួគ៌ឲ្យទៅរកអីបានតែប្រពុតអត់ដែលតតែងមនុស្សអត់ដែលតតែងសត្វណាមួយទេព្រះអង្គសម្ដែងថាសត្វលោកកើតមកដោយកម្មចឹងឯងរស់ច្រើនខែឆ្នាំចូលចាំទុកនៅការកើតមកនឹងរស់និងស្លាប់ទៅវិញគឺជារឿងសោកសៅឯរឿងដែលអ្នកនៅនេះចេះមេត្តាគ្នាញាតិញោមម៉ែម៉េចដែរញាតិញោមស្អុះហ៎ក្តៅស្អុះហ៎អត់ទេហ៎ស្អុះតែអាត្មាទេសើមអស់ហើយចំពោះនោះតើអញ្ចឹងឯអាត្មាបញ្ជាក់ញាតិញោមត្រេះរិះពិចារណាហើយសម្ដែងធម៌ទេសនាក្រែ2ដូច្នេះគឺអរតនីនិមន្តលោកម្ចាស់ព្រះអង្គព្រះនាមថាវរៈសីឡាវចេនសវណ្ណៈញាតិញោមគង់នៅវត្តតាំងកសាងខាងត្បូងរាជធានីភ្នំពេញដើម្បីព្រះអង្គចូលរួមសម្ដែងខ្ញុំកណែចង់លើកជាពគាថាមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រារព្ធចំពោះទេសថេទេសថេនៅក្នុងធម្មបទតថាកថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកម្ភៈមេកេឧបាយចន្តិនិរយ៉ាងបាបកម្មិណោសក្កាំងសុគតិណោយន្តិបរិណពន្តិអនាសវៈនៃជាភាសាខ្មែរថាពួកជនខ្លះតែងចូលទៅកាន់កពួកជនដែលមានបាបកម្មរមែងទៅកាន់នរកពួកជនដែលមានកម្មជាហេតុនៃសុគតិរមែងទៅកាន់សុគតិសួគ៌ពួកជនដែលមិនមានអសវៈកិលេសរមែងដល់នៅព្រះនិព្វានអញ្ចឹងក្នុងចំណែកនៃពគាថានេះគឺព្រះដ៏មានពុទ្ធិព្រះអង្គបានប្រពន្ធចំពោះទេសដ្ឋែអញ្ចឹងទេនៃសេចក្តីយ៉ាងណាយ៉ាងណាសូមប្រកេនចំពោះលោកម្ចាស់ព្រះអង្គព្រះអនុថែដើម្បីបញ្ជាក់ប្រកេនប្រគល់ម្ចាស់គ្រប់ព្រះអង្គចែកជូនញាតិញោមទាំងអស់ដែលបានស្ដាប់នៅទីនេះផងនិងស្ដាប់តាមរយៈប៉ុស្តិ៍វិទ្យុផងសូមរតនានិមន្តសូមអនុមោទនីនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោហោរតនតយស្សៈខ្ញុំបកណាម្ចាស់សូមគោរពនមស្ការចំពោះប្រជុំនៃរតនៈទាំងឡាយ3គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពគារវៈសង្ខេបបាត់បែបខ្លីតែប៉ុណ្ណេះបន្តបន្ទាប់អំពីការធ្វើបាត់នមស្ការដោយសង្ខេប
បាទបែបខ្លីមកប៉ុណ្ណេះនេះក៏តម្រូវត្រូវចំខ្ញុំបកណាអាត្មានឹងបានចូលរួមបកស្រាយនៅព្រះធម៌ដើម្បីចែកជូនដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានជាទីសន្តាប់ប៉ុន្តែថ្ងៃនេះអស់លោកញាតិញោមដែលជាអិសរាធិបតីសម័យដើមទៀនប្រធានដើមបុណ្យគ្រប់រូបទាំងអស់បានរតនីអង្គធម្មកតិកាចារ្យគឺចំនួន2ព្រះអង្គមួយព្រះអង្គលោកគ្រូម្ចាស់មនីបាឡោជួនកកដារីឯមួយព្រះអង្គទៀតគឺលោកម្ចាស់ភ័តៈបណ្ឌិតោផិនវុទ្ធីប៉ុន្តែដល់តែបានញាតិញោមប៉ុណ្ណាបានមកតែលោកគ្រូម្ចាស់មនីបាឡោជួនកកដារីឯព្រះអង្គផិនវុទ្ធីអត់បានមកញាតិញោមញាតិញោមអត់ឃើញព្រះអង្គផិនវុទ្ធីប្រហែលមុខជូដែរហ្នឹងណាព្រោះអត់បានមកវាចំដងចំណូលឲ្យចង់ស្ដាប់ព្រះអង្គផិនវុទ្ធីញាតិញោមបើឲ្យដល់ឲ្យបានបានអាត្មាប៉ុណ្ណាអាត្មាត្រូវជាកូនសិស្សរបស់លោកគ្រូម្ចាស់ផ្ទាល់នៅជាមួយលោកតាំងពីតូចញាតិញោមបើនៅជាមួយលោកគ្រូតាំងពីតូចដល់ឲ្យថ្ងៃនេះមកដល់កន្លែងនេះមកសំដែងធម៌ជាមួយលោកគ្រូហើយគង់ក្រែនឹងក៏ពោះជាងគ្រូទៀតប៉ុណ្ណាអាត្មាមិនហ៊ានឡើងទេញាតិញោមអាត្មាមុននឹងឡើងណាអាត្មាសួរគ្រូដែរថាម៉េចលោកគ្រូខ្ញុំកណាទៅខាងឆ្វេងឬក៏នៅខាងស្ដាំលោកថាមិនបាច់ទេនៅខាងស្ដាំនឹងចោះបានអាត្មាហ៊ានឡើងណាញាតិញោមបើលោកមិនអនុញ្ញាតក៏អាត្មាមិនហ៊ានឡើងដែរព្រោះឲ្យញាតិញោមទាំងអស់ព្រោះណាបានហូបបបរឲ្យនៅញោមហើយអញ្ចឹងបានញោមទាំងអស់គ្នាជូតែអាត្មាមិនទាន់បានបបរកាន់តែចោះពីលើម៉ូតូភ្លាមឡើងលើក្រែភ្លាមអត់ដឹងញាតិញោមស្មានតែសម្ដែងដល់យប់ឯណោះព្រោះណាអត់ដឹងថាមកដល់ទេសភ្លាមអត់បានប្រុងទាំងធေါ်ផងហើយផ្លូវហ្នឹងវាលាក់ពេកមកជ្រូធေါ်តាមផ្លូវអស់ទៅដល់មកដល់ហ្នឹងមិនដឹងបានអីទេសឲ្យញាតិញោមស្ដាប់ទេញាតិញោមវាហុយតាមទូលីផងមួយយ៉ាងនោះញាតិញោមព្រោះណាធေါ်អាត្មាផ្លេចរូតថងយាមនោះវាហុយតាមទូលីហ្នឹងអស់ច្នើនទៅហើយព្រោះណាអញ្ចឹងថ្ងៃនេះញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានប្រົບធ្វើនកម្មវិធីបុណ្យខួបគម្រប់3ឆ្នាំដើម្បីឧទ្ទិសកុសលជូនចំពោះបពការីជនរបស់អលោកដែលគាត់បានស្លាប់បាត់បង់ជីវិតទៅកាន់បរលោកខាងមុខហើយដោយលោកគ្រូម្ចាស់បានបញ្ជាក់អញ្ចឹងញាតិញោមថាបុគ្គលអ្នកដែលស្លាប់បាត់បង់ជីវិតទៅកាន់លោកខាងមុខគឺយើងមិនអាចយករបស់របរផ្សេងផ្សេងមានចង្ហាន់បណ្ឌបាតបច្ច័យទាំងឡាយ4ឬក៏ទានវត្ថុទាំង10យកទៅជូនគាត់ឲ្យផ្ទាល់ដៃដូចជាកាលដែលលោកអ្នកដ៏មានគុណគាត់នៅរស់រានមានជីវិតនោះទេគាត់ស្លាប់គឺយើងត្រូវធ្វើជារបៀបតក្កិណានុប្បទានដើម្បីឧទ្ទិសកុសលជូនដល់គាត់បើគាត់នៅរស់យើងជូនតាល់ដៃធ្វើបន់បច្ច័យ4បន់កតញ្ញូបន់ចម្រើនបច្ចុនជូនគាត់តាល់ដៃនោះទើបគាត់ទទួលបានបើគាត់ស្លាប់ហើយយើងធ្វើបន់យកទៅដាក់យកនៅរបស់របរផ្សេងផ្សេងយកទៅដាក់មុខធាតមុខរូបថតគាត់ហើយយើងថាឧទ្ទិសកុសលជូនទៅដល់គាត់នោះគឺគាត់អាចទទួលបានទេញាតិញោមដូចជាញាតិញោមដាក់ទឹកក្រូចញាតិញោមដាក់ចេកញាតិញោមដាក់មៀនញាតិញោមដាក់សាវម៉ាវអញ្ចឹងដល់តែដាក់ហើយថាសែនឲ្យខ្មោចលោកឪពុកសែនឲ្យខ្មោចលោកម្ដាយលោកទទួលទានឲ្យលោកបរិភព
ឲ្យបានទទួលទាននៅវត្ថុផ្សេងផ្សេងដែលកូនទាំងឡាយគោរពបូជាជូនចំពោះលោកអ្នកដ៏មានគុណប៉ុន្តែដល់តែពេលបាត់ញាតិញោមឧទាហរណ៍ថាញាតិញោមដាក់ទឹកក្រូចមកកំប៉ុងដល់តែបាត់មានបន្ទោសខ្មោចម៉ែអ្នកលួចឯណាបន្ទោសឲ្យអ្នកនៅក្បែរនឹងលួចទៅវិញចាញាតិញោមចុះហេតុអីយើងមិនព្រមបន្ទោសអ្នកលោកម្ដាយដែលគាត់ឡើងមកហូបហេតុអីបានជាយើងបន្ទោសអ្នកដែលនៅក្បែរនឹងលួចតែគ្មានណាទេមានតែកូនមួយហ្នឹងជីកកង់មកកវលកវលហ្នឹងយកទឹកក្រូចទៅបាត់ណែញោមអញ្ចឹងទៅវិញអញ្ចឹងការនេះបញ្ជាក់ថាការដែលធ្វើដូច្នេះមិនបានដល់បុគ្គលអ្នកស្លាប់ទេព្រោះរបស់ទាំងអស់ហ្នឹងវានៅជារបស់ក្រូចក្រៀតញាតញោមប៉ុណ្ណាលោកសំដែងថានៅជារបស់ក្រូចក្រៀតធ្វើយ៉ាងណាញាតញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់យើងយករបស់ដែលក្រូចក្រៀតបច្ច័យទាំងឡាយ4ក្តីទានអវត្ថុទាំងឡាយ10ក្តីកាណាបើនៅទាំងដុំទាំងកំភួនដូច្នេះលោកឲ្យឈ្មោះថាជារបស់ក្រូចក្រៀតរីបុគ្គលអ្នកស្លាប់គឺស្លាប់ទៅកាន់លោកនៃចិត្តមើលគឺយើងមិនអាចមើលឃើញដោយភ្នែកទទេបានទេញាតញោមដោយមាំងសច្ចៈខុគឺភ្នែកយើងទាំងអស់គ្នាដែលជាមនុស្សបឋមជននេះបានអញ្ចឹងយើងធ្វើយ៉ាងណាយើងយករបស់ទាំងអស់នោះរបស់ក្រូតក្រៀតទាំងអស់នោះយកមកលៃយ៉ាងណាយកមកឆ្នៃយ៉ាងណាយកមកប្រឌិតយ៉ាងណាឲ្យคลายទៅជារបស់ល្អិតដូចជាចិត្តរដែលយើងមិនអាចមើលឃើញបានយើងយកមកឆ្នៃឲ្យកើតជាបុណ្យយើងយកមកឆ្នៃឲ្យកើតជាកុសលទើបយើងឧទ្ទិសកុសលជូនទៅដល់បុគ្គលអ្នកស្លាប់គាត់អាចទទួលបានញាតញោមប៉ុណ្ណាបើយើងជូនទាំងដុំយើងជូនទាំងកំភួនមិនបានធ្វើតាមរយៈប្រសង់ដើម្បីឲ្យកើតជាបុណ្យជាកុសលនៅក្នុងចិត្តរបស់ញាតិញោមហើយឲ្យទៅកុសលដល់បុគ្គលអ្នកស្លាប់ទេនោះគឺគាត់មិនអាចទទួលបានទេញាតិញោមប៉ុណ្ណាអញ្ចឹងបញ្ជាក់ប៉ុណ្ណឹងដើម្បីលើកយកនៅគាថាដែលលោកគ្រូម្ចាស់បានលើកយកមកកំបែងមិញដែលព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រះអង្គទ្រង់បានត្រាស់សម្ដែងប្រពចំពោះទេសថេរញាតិញោមកាលប្រទេសទេលោកចូលទៅកាន់ផ្ទះនៃជាងកែវមណីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាកែវភមេកេឧបច្ចន្តេនិរយ៉ាងបាបកម្មិណោសក្យសុគតិណោយន្តេបរិណពន្តិអនាសវាពួកសត្វដែលកើតនៅក្នុងគោនៃមនុស្សអ្នកណាដែលប្រព្រឹត្តធ្វើនូវបាបកម្មអ្នកនោះទៅកាន់នរកអ្នកណាដែលប្រព្រឹត្តធ្វើនៅអំពើល្អអ្នកនោះទៅកាន់ឋានសួគ៌អ្នកណាដែលអស់អាសវៈអ្នកនោះបរិណពានអញ្ចឹងនៅក្នុងផ្ទៃញាតិញោមផ្ទៃនៃមនុស្សម្នាក់ដែលកើតមកវិបែងចែកជា3ពួកបាត់ទៅហើយញាតិញោមបុគ្គលទី1គឺកើតមកហើយអំពីលោកម្ដាយមួយរូបប៉ុន្តែប្រព្រឹត្តធ្វើនៅអំពើអាក្រក់បុគ្គលនោះឯងទៅកើតនៅក្នុងនរកបុគ្គលពួកទី2កើតនៅក្នុងផ្ទៃនៃម្ដាយតែមួយប៉ុន្តែប្រព្រឹត្តធ្វើនៅអំពើល្អបុគ្គលនោះបរិណពានបុគ្គលទី3កើតនៅក្នុងផ្ទៃនៃលោកម្ដាយតែមួយប៉ុន្តែចូលបួសក្នុងព្រះពុទ្ធសាសនាឬក៏នៅខាងក្រៅជាឧបាសកឧបាសិកាប៉ុន្តែប្រតិបត្តិនៅធម៌ដ៏ប្រសើរជាគ្រឿងដុតកំឡោចនៅកិលាជាគ្រឿងដុតកំឡោចនៅមន្ទិលនៅក្នុងចិត្តអស់ហើយនោះអស់អាសវៈផុតអំពីសន្តានហើយបុគ្គលនោះឯងបរិណពានញាតិញោមប៉ុណ្ណាវាផ្សេងគ្នាអញ្ចឹងដូចជាញាតិញោមពុទ្ធបរិស័ទប្រុសស្រីអញ្ចឹងថាកូនដែលនៅក្នុងផ្ទៃរបស់ញាតិញោមតែមួយ
កូនខ្លះកើតមកដឹងគុណម្ដាយកូនខ្លះកើតមកដឹងគុណឪពុកកូនខ្លះកើតមកគោរពម្ដាយគោរពឪពុកចេះជួយយកទុកទរៈម្ដាយឪពុកប៉ុន្តែកូនខ្លះក៏កើតមកជាកូនមិនដឹងគុណកូនមិនគោរពកូនល្មើលគុណដែរញាតិញោមប៉ុណ្ណាក្នុងទីតែមួយដូចជាដងមួយធ្លាយអញ្ចឹងញាតិញោមមានដងស្ដោមានដងមិនស្ដោគេហៅមានតក់មាននៀលនោះមានអាខ្លះមានទឹកហើយមានដងខ្លះក៏អត់ទឹកទៅញាតិញោមយ៉ាងណាមិញមនុស្សលោកទាំងអស់ដែលកើតនៅក្នុងទីនៃម្ដាយតែមួយប៉ិតមែនក្នុងទីនៃស្ត្រីប៉ិតមែនប៉ុន្តែត្រង់ទង្វើនៃការប្រព្រឹត្តមិនដូចគ្នាទេឥឡូវបញ្ជាក់ញាតិញោមថាបុគ្គលដែលកើតមកអំពីញោមដូចជាញោមម្ចាស់ដើមទៀនប្រធានដើមបុណ្យឬក៏ញាតិញោមដែលបានចូលមកស្ដាប់ព្រះធម៌ទេសនានានាវេលាឱកាសនេះអញ្ចឹងប៉ុណ្ណាកូនព្រះសម្មាសម្ពុទ្ធលោកបែងចែកជា3ណែបែងចែកជា3ម៉េចញាតិញោមកូនទី1អវៈជាតបុត្រគឺកូនមិនដឹងគុណកូនទី2អនុជាតបុត្រកូនដែលដឹងគុណរីឯកូនទី3គឺអតិជាតបុត្រកូនថែមទាំងដឹងគុណកូនថែមទាំងប្រសើរថែមទាំងវិសេសវិសាលជាងលោកម្ដាយថែមទាំងវិសេសវិសាលជាងលោកឪពុកទៅទៀតញាតិញោមពអាចដឹកនាំលោកម្ដាយអាចដឹកនាំលោកឪពុកឲ្យទៅកាន់ឋានសួគ៌អាចដឹកនាំលោកម្ដាយអាចដឹកនាំលោកឪពុកឲ្យទៅកាន់ទៅពានបានដូចជាព្រះសម្មាសម្ពុទ្ធញាតិញោមគឺជាអតិជាតបុត្រព្រះអង្គនាំមេត្តារបស់ព្រះអង្គចូលទៅកាន់ឋានអមរិតគឺព្រះនិព្វានព្រះអង្គញាងព្រះសទ្ធោទនៈដែលជាបិតាឲ្យចូលទៅកាន់ឋានអមរិតគឺព្រះនិព្វានព្រះអង្គញាងបុត្រញាងភរិយារបស់ព្រះអង្គឲ្យចូលទៅកាន់ឋានអមរិតបានញាតិញោមនិងជាបុគ្គលដ៏ប្រសើរបើកូនជាកូនអតិជាតបុត្រជាកូនដ៏ប្រសើរវិសេសវិសាលជាទីបំផុតប៉ុណ្ណាអញ្ចឹងសម្ដែងកូនទី1ដែលឲ្យឈ្មោះថាអវៈជាតបុត្រកូនមិនដឹងគុណកូនមិនស្ដាប់បង្គាប់របស់ញាតិញោមសួរទៅហេតុអីញាតិញោមញាតិញោមសពថ្ងៃធ្វើបុណ្យធ្វើកុសលលើកដៃទាំង10គោរពនមស្ការចំពោះគុណព្រះពុទ្ធគោរពនមស្ការចំពោះគុណព្រះធម៌គុណព្រះសង្ឃនិងគោរពនមស្ការចំពោះអរុគអរិយអ្នកតាទាំងអស់ទាំងខ្ញុំបានធ្វើបុណ្យធ្វើកុសលនេះសូមឲ្យជួបកូនល្អសូមឲ្យជួបកូនដែលប្រកបទៅដោយកលងធម៌ញាតិញោមប៉ុណ្ណាប៉ុន្តែពេលខ្លះក៏មិនសមតាមបំណងរបស់ញាតិញោមដែរវាអាស្រ័យនឹងកម្មអំពីខាងដើមមកនោះប៉ុណ្ណាខាងដើមញាតិញោមប្រព្រឹត្តធ្វើនៅអំពើអាក្រក់ដូចជាយើងធ្លាប់វាយយើងធ្លាប់ទាត់យើងធ្លាប់កាប់យើងធ្លាប់សម្លាប់គេជាដើមដល់បុគ្គលនឹងឯងជាប់នៅគំនុំគុំគួនជាប់នៅពៀវិរិយជាមួយញាតិញោមស្លាប់អំពីជាតិនោះមកមកកើតនៅក្នុងទីរបស់ញាតិញោមហើយញាតិញោមបដៅយ៉ាងណាញាតិញោមអប់រំយ៉ាងណាញាតិញោមដាស់តឿនយ៉ាងណាក៏ដោយក៏វាមិនស្ដាប់បង្គាប់របស់ញាតិញោមដែរញាតិញោមស្ដីញាតិញោមថាញាតិញោមធ្វើយ៉ាងម៉េចក៏មិនស្ដាប់ញាតិញោមឲ្យចលិចទៅកើតញាតិញោមឲ្យទៅកើតចលិចឲ្យទៅជើងទៅបងវាមិនស្ដាប់តាមបង្គាប់របស់ញាតិញោមដូចជាញាតិញោមមកធ្វើបន់អញ្ចឹងកូនណាយកូនឥឡូវថ្ងៃនេះម៉ែទៅធ្វើបន់ណាកូនកូនឯងនៅចាំផ្ទះនៅមើលមាន់នៅមើលទានៅមើលជ្រូកនៅឃ្វាលគោឃ្វាលកបី
អនុឆ្លើយបាទតែនឹងមាត់ទេញាតិញោមឆ្លើយចាស់តែនឹងមាត់ទេគាត់តែម៉ែចេញប្រុចបាត់នៅតែខ្នល់លីកើតមិននៅផ្ទះចាំផ្ទះឲ្យម៉ែមកស្ដាប់ធម៌ផងអានឹងហើយគេហៅថាអវៈជាតិតបត់នោះញាតិញោមគឺប្រដៅមិនស្ដាប់បង្គាប់ទេទី2អនុជាតិតបត់ប្រព្រឹត្តតាមលំអានរបស់ញាតិញោមញាតិញោមឲ្យធ្វើល្អក៏ធ្វើល្អតាមញាតិញោមញាតិញោមឲ្យនិយាយពាក្យពីរោះពាក្យផ្អែមពិសាជាមួយញាតិមិត្តក៏និយាយពាក្យពីរោះពាក្យផ្អែមពិសាចំពោះញាតិមិត្តកូននោះឯងជាកូនអនុជាតិតបត់ដែលដើរតាមដំបូន្មានរបស់ញាតិញោមប៉ុណ្ណាដើរតាមដំបូន្មានដែលញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានអប់រំរីឯកូនទី3ដូចអាត្មារៀបរាប់អញ្ចឹងញាតិញោមហើយឥឡូវសួរញាតិញោមទាំងអស់នៅខាងនេះភូមិអីគេលោកគ្រូម្ចាស់ព្រែករៃញាតិញោមឥឡូវញាតិញោមចង់បានមួយណាញាតិញោមព្រែករៃកូនទាំង3ហ្នឹងកំពង់រាជព្រែកកំពង់រាជព្រែកកំពង់រាជអញ្ចឹងយល់មែនញាតិញោមព្រែកកំពង់រាជចង់បានកូនមួយណាកូនទាំង3ហ្នឹងយកមួយណាញោមយកមួយណាទី1កូនអត់ដឹងកូនយកអាមួយទៅអីយកទី1ទៅអីស្រួលញាតិញោមសោះពិបាកអត់មានអ្នកធ្វើបន់ឲ្យទេណាយកទី3ហើយចាស់ទី2អត់យកទេចុះញោមយកកដាលហើយញោមយកទី3ទាំងពីរហ្នឹងល្អដូចតែគ្នាហ្នឹងញោមកូន1ស្ដាប់បង្គាប់ញាតិញោមហុយកូន1ទៀតដឹកនាំញាតិញោមឲ្យបានសួរឲ្យបានពានល្អដូចតែគ្នាទេប៉ុន្តែអតិហ្នឹងវាវិសេសវិសាលជាងគេបន្តិចញោមឆ្លាតទៅយកកូនអតិដឹកនាំខ្លួនទៅតាមឋានសួគ៌ដឹកនាំខ្លួនទៅតាមព្រះនិព្វានប៉ុណ្ណាបើអញ្ចឹងញាតិញោមសាទុសពបរោះប្រុសស្រីទាំងអស់ឃើញថាកូនដែលកើតនៅក្នុងផ្ទៃផងញាតិញោមតែមួយម្ដាយតែមួយផងក៏គង់មានកូនអាក្រក់គង់មានកូនស្ដាប់បង្គាប់ញាតិញោមក៏គង់មានកូនដឹកនាំញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ឲ្យបានសម្បត្តិសួរឲ្យបានសម្បត្តិព្រះនិព្វានវាផ្សេងគ្នាទៅហើយចោះទំរាំតែបុគ្គលដតីជនដតីដែលកើតអំពីផ្ទៃនៃម្ដាយដតីពីគ្នានោះញាតិញោមតើវាខុសគ្នាយ៉ាងណាទៅប៉ុណ្ណាវាខុសគ្នាមែនតែនញាតិញោមពុកខុសគ្នាណារឿងបុគ្គលដតីអ្នកនេះគេធ្វើអញ្ចេះទៅអ្នកនោះគេធ្វើអញ្ចោះទៅអ្នកនោះសន្សំបុណ្យទៅឧទាហរណ៍ញាតិញោមទាំងអស់គ្នាថ្ងៃនេះកំពុងតែបំពេញបុណ្យស្ដាប់លោកសម្ដែងធម៌ទេសនាប៉ុន្តែក្នុងកំឡុងពេលហ្នឹងក៏មានអ្នកកំពុងតែឆ្លោះតោះតែងជាមួយម្ដាយកំពុងតែមានអ្នកសម្លាប់សត្វកំពុងមានអ្នកលួចទ្រព្យសម្បត្តិគេកំពុងមានអ្នកប្រព្រឹត្តធ្វើនៅអំពើអាក្រក់ផ្សេងទៀតញាតិញោមប៉ុន្តែក្នុងពេលតែមួយក៏នៅតែមានអ្នកធ្វើអំពើផ្សេងគ្នាទង្វើផ្សេងគ្នាដែរអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានលោកគ្រូអាចារ្យក្រុមងុយលើកជាពាក្យកាបដើម្បីឲ្យញាតិញោមទាំងអស់ងាយនឹងចាំដែលប្រៀបធៀបនិយាយអំពីបទទាំង3នោះលោកថាកិរៈកាលដំណាលទុកជាទំនុកដំណាលនៅដំណើរតរៀងទៅតម្រូវចិត្តជន់ប្រុសស្រីកូនណៃពីអពុកជាទំនុកទំនើបថ្មីអនិស្រ័យរាយបល័យអពុកស្ដីឲ្យកូនស្ដាប់គួស្ដាយគេម៉ែឪកិរិយាត្រូវឲ្យខំត្រាប់
កិរិយាណាខុសច្បាប់គួរក្រឡាប់ក្រឡាស់ចោលម្ដាយឪពុកនិងកូនប្រៀបដូចខ្លួននិងស្រមោលឃើញខុសកុំដេញដោលកុំថ្កោលទោសអ្នកមានគុណល្ងងខ្លៅត្រូវតែសួរពាក្យឲ្យគួរកុំឲ្យសុនយកពាក្យអែមជាមុនទុនលំទោនអោនប្រតិបត្តិទោះម៉ែឪស្លូតឬកាចគួរតែខ្លាចដូចមហាក្សត្រម្ដាយជេរពីបិវត្តគួរតែស្ងាត់ស្ងៀមឲ្យឈឹងបដៅទទួលយកចេះលៃលោកកុំទៅតឹងមនោមអ្នកចេះចេះរឹងនឹងហើយហៅតកូនសេះកម្មអវៈជាតបុតខូចបំផុតតាំងពីក្មេងប្រព្រឹត្តប្រើផ្សេងផ្សេងបលែងអវ័យស្ដីមិនស្ដាប់មិនស្ដាយជាតិកំណើតល្ងងស្លុតស្លាតដល់ចាស់ស្លាប់ត្រឹមត្រូវមិនសូវស្ដាប់ព្រួយគេប្រាប់ទាំងយប់ថ្ងៃម៉ែឪមានគុណណាស់មិនសំពះខ្មាស់អៀនដៃបើអ្នកក្រៅដតីវិស័យសោះសំពះបានឆ្លើយបាទចាស់ចាខ្ញុំរៀបរំទុំនឹងសណ្ដានម៉ែឪឯងក្នុងឋានហ៊ានឆ្លើយស្អីអញអឺអើអនុជាតបុតស្លូតបំផុតស្រណុកប្រើប្រកបការងារប្រសើរដើរទៅតាមលំអានឪប្រដៅទទួលយកចេះលៃលោកស្គាល់ខុសត្រូវស្រណុកញាក់ធ្លាក់ផ្លូវមិនភ្លេចឪអ្នកទូមានអតិជាតបុតល្អបរិសុទ្ធស្គាល់សិលទាននាំឪទៅនៅពៀនឈានទៅរកកន្លែងសុខចេះលើគេដរាបជឿបនបាប្រែតនរក់មិនលមោបនឹងមោតលិមួកភ័យនឹងភពវត្តសង្សារនេះដើមបល័យបុតទាំង3បែបកិរិយាស្រឡាញ់ណាស្អប់ណាតាមសញ្ញាចូលចិត្តចោះប៉ុណ្ណាអញ្ចឹងសំដែងបញ្ជាក់បន្តទៅទៀតញាតិញោមដែលថាបុគ្គលដែលកើតនៅក្នុងទីមនុស្សមានការប្រព្រឹត្តផ្សេងគ្នាអ្នកដែលធ្វើនៅអំពើអាក្រក់បានទៅកាន់ទុគតិទៅកាន់នរោញាតញោមអ្នកដែលធ្វើអំពើល្អបានទៅកើតឋានសួគ៌ទាំង6ជាន់ចាតមហារាជការជាដើមឬក៏បានបកើតជាមនុស្សក៏មនុស្សបរិបោថ្លៃថ្លាបរិបោដោយទ្រពបរិបោដោយញាតបរិបោទៅដោយការមិនមានរោគបរិបោទៅដោយរូបល្អជាដើមទៅញាតញោមពុទ្ធបរិស័ទប៉ុណ្ណានេះអ្នកដែលធ្វើអំពើល្អម្យ៉ាងវិញទៀតបុគ្គលណាមួយដែលបានប្រតិបត្តិខ្លួនដែលបានធ្វើខ្លួនទូមានអប់រំខ្លួននៅក្នុងសមថៈក្តីកម្មដ្ឋានក្តីវិបស្សនាក្តីដែលកាន់ផ្ដាច់នៅឧបកិលេសទាំងអស់ផុតអំពីសន្តានហើយនោះបុគ្គលនោះឯងបរិណិព្វាននេះសក្តីនេះព្រះអង្គទ្រង់ប្រពចំពោះប្រទេសសទ្ធេញាតិញោមពណ្ណាព្រះអង្គប្រពចំពោះប្រទេសសទ្ធេឥឡូវនេះនឹងលើកបញ្ជាក់ពណ្ណាកាលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពនព្រះអង្គបានបញ្ជាក់អំពីរឿងបុគ្គលអ្នកដែលកើតនៅក្នុងទីសំដែងបទធម៌ទេសនាដោយអាត្មាភាពលើកមកអំបញ្ញមិញអញ្ចឹងញាតិញោមថាមានប្រធេរៈមួយរូបព្រះនាមទេសទ្ធេតែងតែនិមន្តទៅទទួលចង្ហាន់នៅក្នុងផ្ទះនៃជាងកែវមណីញាតិញោមរាល់ថ្ងៃប៉ុណ្ណារាល់ថ្ងៃអស់12ឆ្នាំឥឡូវញាតិញោមទាំងអស់មានញោមណានិមន្តលោកមករាល់ថ្ងៃទេញាតិញោមដែលនិមន្តមកប្រគេនចង្ហាន់លោករាល់ថ្ងៃទេអត់សោះបើដាក់បាតលោកបិណ្ឌមុខផ្ទះប្រហែលមានញោមណាក៏មានញាតិញោមខាងក្រុមភ្នំពេញក៏ច្រើនដែរញាតិញោមអាត្មាលបសួរញោមខ្លះ20អង្គ30អង្គក៏មានដែរមកព្រឹកប៉ុណ្ណាប៉ុន្តែរឿងនិមន្តលោកឲ្យមកទទួលចង្ហាន់រាល់ថ្ងៃដូចជាសម័យពុទ្ធកាលអត់មានសោះយូរយូរបានម្ដងញាតិញោម
ដោយលោកយាយវិសាខាមួយថ្ងៃ2000អង្គញាតញោមអាណាតបណ្ឌអាណាតបណ្ឌិតក្តីប្របាទពំវិសាក្តីសតតែមួយថ្ងៃ2000អង្គទាំងអស់និមន្តលោកមកទទួលចង្ហាន់នៅផ្ទះញាតញោមប៉ុន្តែមួយថ្ងៃ2000អង្គប៉ុន្តែយើងអត់មានទេប៉ុន្តែសម័យយើងបច្ចុប្បន្ននេះគ្រាន់តែរាប់បាទលោកនិមន្តបិណ្ឌបាតមុខផ្ទះនឹងញាតញោមក៏មានសទ្ធាជ្រះថ្លាក៏ដាក់ទៅញាតញោមណាមិនមានសទ្ធាក៏មិនដាក់ទៅញាតញោមក៏រាប់ទៅមិនរាប់ទៅអញ្ចឹងប្រទេសសទ្ធាលោកនិមន្តទៅកាន់ត្រកូលនៃជាងកៅមនីនឹងអស់12ឆ្នាំញាតញោមប៉ុន្តែអស់12ឆ្នាំសម័យថ្ងៃមួយខណៈដែលនេះជាងកៅមនីកំពុងតែហាន់សាច់ដើម្បីធ្វើចង្ហាន់បណ្ឌបាតប្រគេនចំពោះប្រទេសសទ្ធានឹងឯងប្របាទប្រសេនទីកសលញាតញោមបានឲ្យរាជអាមាត្យយកកៅមនីយកទៅឲ្យជាងកៅមនីនឹងឯងឆ្នៃធ្វើជាត្បូងសម្រាប់ពាក់ឆ្នៃធ្វើជាគ្រឿងអលង្ការសម្រាប់ពាក់លម្អនៅប្រកាយរបស់ព្រះអង្គអញ្ចឹងដល់តែយកទៅចាក់ជួនគប់ជួនអីជាងកៅមនីកំពុងតែហាន់សាច់ទទួលកៅមនីឲ្យក៏យកមកដាក់លើជ្រុញហាន់សាច់នឹងញាតញោមក៏ត្រឡប់ទៅលៀងដៃដល់ទៅលៀងដៃញាតញោមនៅក្នុងផ្ទះរបស់គាត់គាត់ចិញ្ចឹមសត្វក្រៀលមួយមួយក្បាលញាតញោមណាសត្វក្រៀលនឹងឯងឲ្យទៅធំក្លិនឈាមគឺហត់មករោឲ្យញាតញោមពួករោមកផឹកឈាមរោគមកស៊ីសាច់អញ្ចឹងដល់ឲ្យជាងកែវមនីយកដៃទៅកាន់កែវមនីយកមកដាក់លើជ្រុញនៃសាច់ខណៈនឹងឯងឈាមវាប្រឡាក់ជាប់នឹងកែវមនីញាតញោមប៉ុណ្ណាប្រឡាក់ជាប់កែវមនីដល់អញ្ចឹងសត្វក្រៀលក៏លេបកែវមនីចូលទៅក្នុងពោះបាត់ទៅជាងកែវមនីត្រឡប់មកអំពីលៀងដៃវិញបាត់កែវមនីញាតញោមឆោឡោសួរប្រពន្ធផងសួរកូនផងបុត្រប្រុសបុត្រស្រីទាំងអស់សួរថាមានឃើញកែវមនីទេកែវមនីដែលប្របាទប្រសេនទីកសលទៅតែមិនជូនមកបាញ់មិញនេះតើអ្នកមានអ្នកណាឃើញទេទាំងប្រពន្ធទាំងកូនប្រុសកូនស្រីទាំងអស់ប្រកាយទាំងអស់ថាខ្ញុំមិនបានឃើញទេកែវមនីនោះមិនដឹងបាត់ទៅណាទេអញ្ចឹងក៏សួរប្រទេសសទ្ធេញាតញោមសួរថាបបិទ្ធលោកម្ចាស់តើលោកម្ចាស់មានឃើញអ្នកណាមកយកកែវមនីចេញអំពីជ្រុញនេះទេលោកម្ចាស់លោប្រទេសសទ្ធេលោកថាអាត្មាអត់បានឃើញទេញាតញោមប៉ុន្តែពួកលោកបកាណាលោកប្រាប់ថាអាត្មាឃើញសត្វក្រៀលវិចឹកលេបចូលទៅក្នុងពោះបាត់ហើយអញ្ចឹងជាងកែវមនីប្រកាសជាសម្រាប់សត្វក្រៀលនឹងមិនខានទេញាតញោមឥឡូវសួរញាតញោមវិញឧទាហរណ៍បើគេសួរអញ្ចឹងញោមប្រាប់ថាម៉េចញាតញោមរះនៃរសាសិលនេះប្រាប់ថាម៉េចមកជាប្រាប់ទាំងសត្វក្រៀលលេបបាត់ហើយអត់ទេញោមសុកចិត្តឲ្យគេសម្រាប់ខ្លួនឯងហ៎ញោមថាបានត្រមាត់ប៉ុណ្ណាមានទេញាតញោមប៉ុណ្ណាមិនដូចជាអរិយបុគ្គលទេយើងបឋមជននោះទោះបីជាយ៉ាងណាក៏នៅស្រឡាញ់ជីវិតខ្លួនជាងជីវិតបុគ្គលដទៃដែរព្រោះជីវិតខ្លួននឹងស្រឡាញ់ពេញចិត្តជាងជីវិតបុគ្គលដទៃប៉ុន្តែអរិយបុគ្គលអត់ដូចយើងទេញាតញោមលោកសុខចិត្តរសានៅសិលរបស់ខ្លួនមិនឲ្យដាច់ដោយសារការបៀតបៀនចំពោះបុគ្គលដទៃដោយសារការសម្លាប់សត្វដទៃគឺលោកមិនអាចធ្វើសិលរបស់ខ្លួនឲ្យដាច់ហើយបៀតបៀនគេនោះទេញាតញោមអត់ធ្វើអញ្ចឹងទេអញ្ចឹងទោះបីជីកឬជីកគល់យ៉ាងណាក៏ដោយសំឡុតយ៉ាងណាក៏ដោយក៏ប្រទេសសទ្ធេលោកថាអាត្មាមិនបានឃើញអ្នកយោទេហើយបើសួរថាមានសត្វយោប្រហែលលោកឆ្លើយថាឃើញញាតញោមព្រោះកាលណាបើសួរថាមានឃើញមនុស្សណាយោទេលោកថាមិនឃើញទេ
ព្រោះអត់មានមនុស្សយកមែនញាតិញោមអ្នកដែលទៅយកគឺសត្វក្រៀលអញ្ចឹងលោកថាអត់មានឃើញអ្នកណាយកទេព្រោះណាអញ្ចឹងជាងកៅមនីក៏សំឡុតលោកបន្តទៅទៀតញាតិញោមនិយាយអំពីភរិយានិងកូនថាបើពិតអ្នកជាម្ចាស់អ្នកមិនគួរគបីធ្វើដូច្នេះទេធម្មតាយើងទាំងឡាយនេះដល់នៅភាពជាទាស័កយកលោកម្ចាស់នឹងឯងជាម្ចាស់ស្មើដោយជីវិតយកលោកម្ចាស់ទេសទ្ធិនឹងឯងយកធ្វើជាទីពឹងព្រោះហេតុដូច្នោះអ្នកមិនគួរគបីពោលពាក្យគំរោះគំរើយជាមួយលោកម្ចាស់ទេសទ្ធិដូច្នោះទេហើយទៅជាងកៅភរិយានៃជាងកៅមនីសួរទៅទៀតញាតញោមសួរថាបើពិតលោកម្ចាស់លោកស្វាមីតើជាងកៅមនីនិងប្រទេសសធេនេះអ្នកណាថ្លៃជាងណាទីពឹងនៅលើប្រទេសសធេនេះអ្នកណាថ្លៃជាងជាងកៅមនីថាការទីពឹងលើលោកម្ចាស់នេះមិនថ្លៃដល់ជាកៅមនីរបស់ប្របាទប្រសេនទីកសលទេបើការណាបាត់កៅមនីនឹងទាំងខ្ញុំទាំងអ្នកទាំងកូនប្រុសស្រីទាំងអស់ត្រូវតែស្លាប់ញាតិញោមប៉ុន្តែគេថាជីវិតនៃខ្លួនជីវិតនៃភរិយានឹងវាថ្លៃជាងអញ្ចឹងប្រធារៈនឹងមិនថ្លៃប៉ុន្មាននោះទេញាតិញោមពុទ្ធបរិស័ទប៉ុណ្ណាអញ្ចឹងក៏សំឡុតប្រធារៈបន្តទៅទៀតលោកអត់ព្រមឆ្លើយញាតិញោមក៏យកខ្សែយកមរិទ្ធបសីស័ករបស់ប្រធារៈហ្នឹងគឺរឹតប្រកែញាតិញោមរឹតរហូតដល់តែប្រកែរបស់លោកចេញឈាមដល់តែចេញឈាមលោកដួលទៅលើដីទៅញាតិញោមសត្វក្រៀលនឹងឯងឃើញប្រធារៈដួលលើដីវាធំខ្លាំងឈាមឈាមដែលស្រក់ចេញអំពីបសីស័ករបស់លោកក៏រត់មករលត់ឈាមញាតិញោមរមហត់ឈាមអញ្ចឹងទៅជាងកែមនីឃើញសត្វក្រៀលកំពុងរត់មកកំពុងតែខាំងប្រធារៈផងលេងមកជើងស្លាប់បាត់បង់ជីវិតទៅព្រោះណាដល់តែឃើញជាងកៅមនីទាត់សត្វក្រៀលស្លាប់ដូច្នោះប្រទេសសធេសួរថាមនីលជាងកៅមនីតើសត្វក្រៀលនោះស្លាប់ហើយឬនៅជាងកៅមនីថាកុំថាឡើយសត្វក្រៀលនឹងស្លាប់សំបីតែលោកឯងក៏ត្រូវស្លាប់ដូចសត្វក្រៀលនឹងដែរបើមិនប្រាប់យើងតើកៅមនីនៅឯណាប្រទេសសធេលោកថាឥឡូវនេះខ្ញុំឯងបន្ធូរខ្សែចំណងពីប្រកែអាត្មាសិនទៅចាំអាត្មាប្រាប់តែជាងកៅមនីកៅមនីនៅឯណាដល់តែលោកថាកៅមនីនោះគឺនៅក្នុងពួននៃសត្វក្រៀលនេះឯងបើសត្វក្រៀលមិនទាន់ស្លាប់អាត្មាមិនប្រាប់ទេប៉ុន្តែឥឡូវនេះសត្វក្រៀលនេះស្លាប់ហើយអាត្មាប្រាប់តែកៅមនីនៅក្នុងពួននៃសត្វក្រៀលដល់ជាងកៅមនីញាតិញោមក៏បានយកសត្វក្រៀលនឹងឯងទៅវះមើលញាតិញោមវះទៅឃើញកៅមនីនៅក្នុងពោះនៃសត្វក្រៀលពិតមែនក៏ញ័ររន្ធត់ញាតិញោមនឹកឃើញថាខ្លួនដល់ប្រទេសសធេជាទីពឹងអស់12ឆ្នាំមិនគួរកម្មប៉ុណ្ណឹងមកចាប់ប្រទេសសធេរឹតប្រកែរបស់លោករហូតដល់ចេញឈាមអំពីប្រកែនោះញាតិញោមញ័ររន្ធត់នឹកឃើញនៅបាបកម្មដែលខ្លួនបានធ្វើលុតជង្គង់ថ្វាយបង្គំទៅបបពិតលោកម្ចាស់ដល់ចម្រើនសូមលោកម្ចាស់មេត្តាអត់ទោសឲ្យខ្ញុំប្រកាសណាផងសូមធ្វើជាទីពឹងនៃខ្ញុំប្រកាសណាផងប្រទេសសធេថាអាត្មាអត់ទោសឲ្យហើយអាត្មាគ្មានទោសទេញោមក៏គ្មានទោសដែរទោសនេះគឺជាទោសរបស់វត្តៈញាតិញោមស្ដាប់ប៉ុណ្ណាទោសនេះលោកគ្មានទោសសម្រាប់អត់ឲ្យនោះទេហើយជាងកៅមនីនឹងក៏គ្មានទោសដែរទោសនោះគឺទោសរបស់វត្តៈ
ពណាតោរបស់វត្តៈបានសេចក្តីថាវត្តៈគឺជាអ្នកកំណត់ឲ្យថាត្រូវទទួលបាបកម្មយ៉ាងម៉េចយ៉ាងម៉េចដោយសារការប្រព្រឹត្តរបស់ជាងកាមនីនោះរឿងប្រធារៈរោគមិនមានទោសហើយលោកមិនអាចអត់ទោសឲ្យបាននោះទេញាតិញោមព្រោះលោកគ្មានទោសអ្វីដើម្បីអត់អោនឲ្យប៉ុន្តែគឺជារឿងរបស់វត្តៈតែប៉ុណ្ណោះអញ្ចឹងលោកថាអាត្មាអត់អោនឲ្យប៉ុន្តែទោសនោះគឺជាទោសរបស់វត្តៈទាំងញោមក្តីទាំងអាត្មាក្តីនោះគ្មានទោសនោះទេហើយទើបជាងកែវមណីថ្វាយបង្គំលោកទៅទៀតថាបបិទ្ធលោកម្ចាស់បាទដូច្នោះហើយសូមលោកម្ចាស់ទទួលនិមន្តមកទទួលចង្ហាន់បណ្ឌបាទនៅក្នុងផ្ទះរបស់ខ្ញុំបកណានឹងដូចសពមួយដងចុះប្រទេសសទ្ធិលោកពិចារណាញាតិញោមលោកពិចារណាទៅទោសនៃការចូលទៅកាន់តកូលញយញយទៅនោះជាហេតុធ្វើឲ្យបុគ្គលនោះឯងមិនជ្រះថ្លាជាហេតុធ្វើបុគ្គលនោះឯងមិនបានបុណ្យកុសលច្រើននោះទេព្រោះការណាចូលទៅចិត្តញយញយទៅធ្វើឲ្យមានសក្តីប្រមាទមានសក្តីមើលងាយហើយទោសចំសំខាន់បំផុតនោះលោកត្រូវគេរឹតចែងឈាមតាមបស័យស័កដោយសារការចូលទៅអាស្រ័យនៃតកូលយូពេកដល់ឲ្យលោកពិចារណាឃើញដូច្នោះញាតិញោមលោកថាអាត្មាមិនអាចនៅទីកន្លែងនេះបានទៀតទេអាត្មានឹងត្រាច់រង្គត់បណ្ឌបាទក្នុងដរាបណាកម្លាំងស្មងរបស់អាត្មាមានអាត្មានឹងនិមន្តបណ្ឌបាទតាមស្រកលហកតាមមុខផ្ទះនៃអ្នកស្រុកដើម្បីបានទទួលចង្ហាន់បណ្ឌបាទដែលដោយព្រះអង្គនៅក្រុងភ្នំពេញក្តីទីដតីទៀតលោកនិមន្តបណ្ឌបាទអញ្ចឹងញាតិញោមលោកនិមន្តតាមកម្លាំងស្មងរបស់លោកអ្នកណាមានសទ្ធាក៏ដាក់ប្រគេនលោកទៅប៉ុន្តែមានមតិខ្លះគេថាសំអីក្នុងវាសាជាដើមលោកនិមន្តបណ្ឌបាទលោកមិនត្រូវនិមន្តបណ្ឌបាទនោះទេប៉ុន្តែតាមពិតញាតិញោមនៅក្នុងវិន័យបើកាលណាលោកចូលមកបួសត្រូវអាស្រ័យការដើរបណ្ឌបាទអស់មួយជីវិតបើសិនមិនមានឧបាសកឧបាសិកាណានិមន្តលោកឲ្យទៅទទួលចង្ហាន់គឺលោកត្រូវនិមន្តបណ្ឌបាទញាតិញោមដើម្បីបានចង្ហាន់យកមកឆានប៉ុណ្ណាអញ្ចឹងលោកថាអាត្មានឹងនិមន្តបណ្ឌបាទតាមមុខផ្ទះរបស់អ្នកស្រុកអ្នកណាមានសទ្ធាក៏ដាក់បាទចំពោះអាត្មាដរាបអាត្មាអស់ជីវិតអាត្មានឹងប្រព្រឹត្តជីវិតដូច្នេះរហូតញាតិញោមលោកក៏និមន្តចេញអំពីទីនឹងទៅក្រោយទៀតញាតិញោមជាងកែវមណីស្លាប់បាត់បង់ជីវិតទៅក៏កើតនៅក្នុងអវជ័យនៅរស់ឯណោះចំណែកខាងភក្ត្រសត្វក្រៀលញាតិញោមដែលស្លាប់បាត់បង់ជីវិតអំពីជាងកែវមណីទាត់មួយជើងនឹងមកទៅកើតនៅក្នុងផ្ទៃនៃភរិយារបស់ជាងកែវមណីទីបំផុតនៃអាយុជីវិតជាងកែវមណីទៅកើតនៅក្នុងនរកភរិយារបស់ជាងកែវមណីព្រមទាំងបុត្រប្រុសស្រីទាំងអស់ទៅកើតឋានសួគ៌រីឯប្រទេសសទ្ធិលោកបរិណពានញាតិញោមឃើញការបែងចែកបុគ្គលជា3ពួកអញ្ចឹងញាតិញោមផ្សេងអំពីគ្នាទៅសម័យថ្ងៃមួយពួកវិខុទាំងឡាយប្រជុំគ្នានិយាយអំពីអភិសម្បរាយកៈភពរបស់បុគ្គលទាំងអស់ដែលបានប្រព្រឹត្តធ្វើនូវបាបកម្មក្តីដែលបានប្រព្រឹត្តធ្វើនូវបញ្ញកម្មក្តីខណៈដែលពួកវិខុទាំងឡាយកំពុងតែប្រជុំគ្នាព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់ព្រះអង្គក៏និមន្តមកដល់ញាតិញោមព្រះអង្គទ្រង់ត្រាស់សួរធម្មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែប្រជុំគ្នានិយាយអំពីកថាអ្វីពួកភិក្ខុទាំងឡាយ
ក៏បានក្រាបទូលព្រះសម្មាសម្ពុទ្ធរបស់ពុទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គកំពុងតែប្រជុំគ្នានិយាយអំពីកថាឈ្មោះនេះមួយឈ្មោះនោះមួយដែលនិយាយអំពីរឿងបាបកម្មនិងរបស់បុគ្គលអ្នកប្រព្រឹត្តឬបញ្ញកម្មរបស់បុគ្គលអ្នកប្រព្រឹត្តនឹងមានគតិមិនដូចគ្នាដូច្នោះទើបព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាអញ្ចឹងហើយភិក្ខុទាំងឡាយបុគ្គលអ្នកដែលកើតនៅក្នុងទីតែមួយផងគង់តែមិនដូចគ្នាអ្នកខ្លាធ្វើអំពើបាបទៅកាន់នរកអ្នកខ្លាធ្វើអំពើល្អទៅកាន់ឋានសួគ៌អ្នកខ្លាអស់អាសវៈបរិនិព្វានទើបព្រះអង្គសម្ដែងជាគាថាពន់ញាតញោមដើម្បីសម្ដែងបន្តនៅអនុសទ្ធិសម្ដែងធម៌ទេសនាបន្តទៅទៀតនោះព្រះអង្គទ្រង់ត្រាស់សម្ដែងតកែប្រមេកេឧបច្ចន្តេនិរយ៉ាងបាបកម្មិណោសក្កាំងសុគតិណោយន្តិបរិណពន្តិអនាសវាសិក្ដីដោយអាត្មាប្រែខាងដើមអញ្ចឹងញាតញោមប៉ុណ្ណាអញ្ចឹងចូលរួមបកស្រាយពធទេសនាប៉ុណ្ណឹងទៅចាស់ញាតញោមព្រមមើលញាតញោមមកជួអស់ហើយញញឹមរកស្នេហ៍វិញមកប៉ុណ្ណាក៏មកជួពេកព្រោះគេថាអ្នកស្ដាប់ធម៌ញញឹមរកស៊ីធូអ្នកស្ដាប់ធម៌ធ្វើមុខជួរកស៊ីតាំងអញ្ចឹងចង់រកស៊ីធូញញឹមញាតញោមប៉ុណ្ណាហើយកើតជាតិមុខទៅមានរូបស្អាតទៀតផងព្រោះបើកាលណាស្ដាប់ធម៌មុខកញ្ញោជាតិមុខអត់ស្អាតទេតាអត់ស្រឡាញ់ញញោមណាតាឃើញជាតិមុខទៀតនោះអត់ស្រឡាញ់និយាយមុខអាក្រក់អញ្ចឹងមិនស្រឡាញ់នោះទេអញ្ចឹងញញឹមទៅដើម្បីបានជួបតាទៀតប៉ុណ្ណាហើយតាក៏អញ្ចឹងដែរញញឹមទៅដើម្បីឲ្យស្អាតឲ្យយាយឃើញនឹងប្រតិបត្តិតែម្ដងប៉ុណ្ណាព្រោះអញ្ចឹងខ្ញុំមកកណាចូលរួមប៉ុណ្ណឹងទៅចោះលើខ្វះបណ្ណានោះសូមលោកគ្រូម្ចាស់មេត្តាជួយបំពេញរាល់កង្វះខ្វះខាតដែលខ្ញុំមកកណាសម្ដែងទៅឲ្យនឹងសូមអធិស្ឋានចំពោះអរលោកពុទ្ធបរិស័ទដែលបានស្ដាប់ពធក្រែងលោកខ្ញុំបកណាសម្ដែងរៀបរាប់ទៅឲ្យមិនគាត់ទឹកចិត្តទឹកបតីយ៉ាងណាសូមញាតញោមមេត្តាអព្យាស្រ័យឲ្យអនុមោទនាយកតែចំណែកល្អចំណែកណាដែលជាកុសលយកមកទុកក្នុងសន្តានចិត្តចំណែកណាដែលអាក្រក់ញាតញោមជួលមកទោដុបដឹកយកទៅទម្លាក់ចោលក្នុងទលេឲ្យអស់ចោះញោមណាព្រោះមិនបាច់យកមកកើតទេព្រោះអញ្ចឹងសូមញាតញោមទាំងអស់អនុមោទនាទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនាព្រោះសាធុបសាធុបសាធុបញាតញោមស្ដាប់យល់ដែរអត់ទេញាតញោមស្ដាប់យល់អត់ទេយល់ទេព្រោះហេព្រោះដែរអត់ព្រោះដែរអត់ព្រោះហ៎មិញមីក្រូអត់ឮនោះបានសួរម្ដងទៀតហ្នឹងអនុថែព្រះអង្គបកស្រាយទៅផ្អែមញាតញោមណាផ្អែមហើយអាត្មាប្រៃព្រោះសំឡេងវាអត់ផ្អែមហ្នឹងហើយបញ្ជាក់អំពីបញ្ហារឿងដែលអនុថែលើកឡើងដែលខ្ញុំកណ្ដាអាត្មាភាពហើយអនុថែបកស្រាយអំបាញ់មិញហ្នឹងញាតិញោមគឺបញ្ជាក់ដើម្បីយល់ថាសំបីតែកើតក្នុងផ្ទៃតែមួយមានខ្លះកើតមកទៅជាជនពាលខ្លះកើតមកទៅជាបណ្ឌិតហើយខ្លះកើតមកក៏ទៅជាអ្នកល្មាក់ល្មមហើយខ្លះទៀតកើតមកក៏ទៅជាបុគ្គលដ៏ស្ដុកស្ដំហ្នឹងផ្ទៃតែមួយណាញាតិញោមអត់ផ្ទៃខុសគ្នាទេផ្ទៃតែមួយឈាមជោឪពុកឈាមជោម្ដាយតែមួយដែលសង្កេតមើលកូនចៅយើងចឹងអត់ញាតិញោម
កូនចៅយើងខ្លះស្រួលនិយាយណាញាតិញោមឯខ្លះទៀតពិបាកនិយាយតែម្ដងខ្លះទៀតនិយាយតែមួយម៉ាត់ពីរម៉ាត់អត់ចាំបាយហត់មាត់ទេខ្លះល្អូមកព្រឹកវោះអាងាចមិនខ្ចីលឺមួយម៉ាត់ចឹងឯងយាយដែលមានកូនអាត្មាដែលមានអាត្មាចេះថាទៅអើប៉ិនសង្ឃឹមថាអញ្ចឹងខ្លះនិយាយមួយម៉ាត់ពីរម៉ាត់ស្ដាប់បានខ្លះទៀតនិយាយឡើងស្ពឹកមាត់មិនខ្ចីដឹងហើយឌឺយើងទៀតតាមស្រួលនិយាយនិយាយមែនទៀតបោកចានមួយភុងមុខយើងបោកចានហើយបោកកែវចោលទៀតបោកកែវមិនស្រួលទាត់ឆ្កែនៅក្បែរនឹងឌឺម៉ែទៀតដែលមានចឹងឯណមានប៉ាន់មិនលឺមាត់តើអាចនឹងខ្លាំងដាក់យើងចឹងដែរញាតិញោមហើយធម្មតាទេលោកអាចារ្យក្រុមង້ອຍដែលអនុថែលើកឡើងបាញ់មិញគាត់ថាម្ដាយនឹងកូនប្រៀបដូចខ្លួននឹងស្រមោលឃើញខុសកំដែងដោលកុំថ្កល់ទោសអ្នកមានគុណបានន័យថាម្ដាយហើយកូនដូចខ្លួនហើយស្រមោលអញ្ចឹងយើងមើលមើលញាតិញោមញោមដើរទៅកើតថ្ងៃរះមកពីកើតស្រមោលវាទៅតាមយើងអត់ទៅតាមញោមដើរមកលិចអាស្រមោលយើងហ្នឹងមកលិចដែរយើងដើរទៅជើងអាស្រមោលយើងហ្នឹងនៅទៅជើងដែរអញ្ចឹងបានន័យថាកូនហើយនឹងម្ដាយដូចជាខ្លួននឹងស្រមោលអញ្ចឹងញោមទៅផ្សារនឹកកូនញោមញោមទៅធ្វើការនឹកកូនញោមញោមទៅកន្លែងណាឆ្ងាយដាច់ស្រយ៉ាលមិនងាយបានមកជួបកូននឹកកូនបើប៉ាវានឹកបន្តិចបន្តិចទេណាយាយណ៎តែបើកូនបែបនឹកមាំជាងតើតាតាអញ្ចឹងដែរបើសិនជាយាយនឹកតិចទេបែបនឹកកូនជាងប៉ុន្តែខូចខ្លះទៅឆ្ងាយយកប្រពន្ធទៀនមិនសូវនឹកកូនអីណាតាណ៎តិចខឹងទៅតាតានោះថាអញ្ចឹងតើប៉ិនបើយាយយាយជឿហើយជឿថាទៅឆ្ងាយបែបនឹកកូនតិចតើចិត្តជាម្ដាយនឹកកូនដូចសវ៉ាបដិញនោះណាត្រីសវ៉ាបដិញកូនខ្ញុំនឹកម្ដាយវិញដូចព្រះបែរខ្នងមកក្រោយលោកអើយងាយឃើញសោះតែយាយណ៎ណ៎មិនណោះឯងណោះហើយហ្នឹងហ្នឹងហើយអញ្ចឹងទេញាតិញោមណាយើងកូនខុសកូនខឹងកូនខូចម្ដាយខុសម្ដាយខឹងម្ដាយខូចវាគឺជាសមោលនឹងគ្នាអាចអនុគ្រោះឲ្យគ្នាបានពាក្យចាស់និយាយថាកាត់ឈាមកាត់សាច់នឹងវាមិនដាច់ទេបើញាតិញោមអាចកាត់អីដាក់បានញាតិញោមខ្លះតែកាត់កាលកូនចោលកូនមួយវាមិនតាក់តងអីសម្បើមណាណាទេអាចថាតែពេលខឹងនឹងរួចពីខឹងបំនឹកកូនវិញឡើយប៉ិនបើកូនគេអាចកាត់បានណែញោមឯងចង់ទៅបាត់លែងឃើញមុខម៉ែក៏មិនទទួលអីដែរសំខាន់ទេខានឃើញមុខម៉ែមិនទទួលអីកុំឲ្យតែបាត់មុខប្តីឪអាងាខានឃើញមុខឪគ្មានបញ្ហាកុំឲ្យតែបាត់ភ័ក្រត្រាម៉ែមិទូចចឹងអត់ម៉ែឪមើលមុខអីបើសើចមកមុខដូចផែនទីហើយបើថ្មិញខ្មៅសកាក់ស្លាមើលធ្វើអីញាតិញោមថាចឹងតិចខឹងទៅបើកាក់ស្លាមែនតើប៉ិនតែចង់ឲ្យញាតិញោមទាំងអស់គ្នាម្ដាយក្ដីឪពុកក្ដីកូនប្រុសក្ដីកូនស្រីក្ដីយើងគូអនុគ្រោះរវាងគ្នានឹងគ្នាញាតិញោមមានម្ដាយខ្លះឪពុកខ្លះកូនគេប្រាប់ណាដោយអនុថែវជាអតិជាតបុត្រណាគេប្រាប់កូនល្អនាំម៉ែឪទៅនៅពៀនណា
កូនប្រាប់ម៉ែឪម៉ែអើយម៉ែទៅវត្តទៅម៉ែអីម៉ែថ្ងៃសិលណាម៉ែនឹងកូនអតិជាតបុត្រណានាំម៉ែឪអញ្ចឹងទៅសិលម៉ែទៅធ្វើបុណ្យទៅម៉ែណាម៉ែឯងកុំនៅផ្ទះអីច្រើនពេកកុំឲ្យបាបច្រើនណាម៉ែទៅវត្តទៅចង្អុលមុខគេញ៉ែតញ៉ែតហ្មងហេងម៉ែអញម៉ែហេងចាំបាច់ប្រាប់ឲ្យទៅវត្តម៉េចអញចាស់ច្រាស់ហ្នឹងដេញឲ្យទៅវត្តហ៎កាលនៅក្មេងអត់ទេអាចរកស៊ីចិញ្ចឹមហេងបានហ៎ឥឡូវអញចាស់ដេញឲ្យទៅវត្តហ៎តែគេប្រាប់ឲ្យទៅបនសោះហ្នឹងណាទៅចង្អុលដាក់គេឲ្យញ៉ែតញ៉ែតណាម៉ែខ្លះជឿថាមានទេញាតញោមសិតទៅទៅចង្អុលដាក់កូនណាសិតបជាប្រាប់គេទៀតអញម៉ែហេងហេងម៉ែអញកាន់យើងចង់បានអតិជាតបុត្រដែរញាតញោមចង់អត់អតិជាតបុត្រល្អបំផុតស្គាល់សិលទៀននាំឲ្យទៅនៅពៀនឈានទៅរកកន្លែងសុខចេះលើសគេតារាបជឿបនបាបប្រែតនរៈមិនលមប់ត្រលមក់ភ័យក្នុងពួកវត្តសង្សារក្នុងភពវត្តសង្សារហើយដល់កូននាំឲ្យធ្វើទៀនកូននាំឲ្យធ្វើសាលទៅខឹងកូនឯណោះចិត្តទៅវត្តយូរទៅមានបានមកផ្ទះឯណាញាតញោមមិនចឹងថ្ងៃសិលទៅបាត់មកព្រឹកថ្ងៃត្រង់ទៅទៅឬបាត់មកព្រឹកវត្តអាងាយទៅមានបានអាណារោស្មៅគោបានអាណាជួយបោចស្មៅគេបានជួយដេញមន់ហើយតើទៅយូរពេកទៅចៅនឹកចៅដែរហ្នឹងបានតែណាមើចៅអត់ណានៅជាមួយចៅបានជ្រៀងសក្កវាមកបត់ដែរពេយូរយូរទៅយូរយូរទៅលែងពេសក្កវាផ្កាយណានៃពេញទឹកពេញដីហ្នឹងហើយតែមកទៅវត្តមិនបានពេចៅណែយាយមិនចឹងអាណិតចៅស្រឡាញ់ចៅគេដេញឲ្យទៅវត្តអត់ទេចឹងកំប្រាចិត្តខឹងច្រើនពេកអីញោមញោមចាស់ចាស់ណែញោមម៉េចហើយញោមចាស់កាន់តែខ្លាំងខឹងកាន់តែខ្លាំងដឹងអ្ហ្មេចដូចម៉ាស៊ីនអញ្ចឹងចាស់កាន់តែខ្លាំងលាន់កាន់តែខ្លាំងដែរញាតញោមហើយតើរត់កាន់តែយូរអាយុកាលកាន់តែច្រើនវាកាន់តែក្តៅកំពុងស៊ីម៉ាំងយើងហ្នឹងអញ្ចឹងកាន់តែច្រើនដឹងអ្ហ្មេចកាន់តែក្តៅហ្មងដាក់ប៉ាំងឆេវប៉ាំងឆេវដាក់ប៉ាំងដឹងតែហុយអញ្ចឹងបាទកូនកូនក៏ច្រើនតែនិយាយណាម៉ែក៏មិនទាន់ចូលវត្តដូចស្លូតសភាពធម្មតាទេដល់ម៉ែចូលវត្តមកដឹងទៅសុំសិលប៉ះលោកវត្តណាឲ្យមកអសិលកាចទេហ្មងលោកវត្តណាឲ្យសិលម៉ែឲ្យមកប៉ះកាចរហូតឲ្យតែមកពីវត្តដឹងតែជេរលឹះមុនទៅទៀតមុំគេថាមិនខុសម៉ែណីដែលជេរកូនចៅអត់ជឿទេអឺដែលឥឡូវនឹងធ្លាប់ជេរទៅឲ្យសភាពតិចទៅញាតញោមពេលញោមជេរកូនចៅអក្រក់ណែណែឥឡូវញោមក្តាប់មាត់មើលអក្រក់អាត្មាអក្រក់ញោមឯងញោមឯងសម្លក់កូនញោមឯងមើលអក្រក់ភ្នែកចលាវណែណាចលាវខ្លួនឯងនោះមាត់ក៏អក្រក់ខ្លួនឯងនោះហើយចាំមើលភ្នែកក៏ហោមថ្លែច្រមុះខ្ជិបហីខ្ជិបហីហើយដល់ពេលខឹងគេដល់អក្រក់ខ្លួនឯងគេក៏ប្រឹងម៉ែអើចំណាំមើលអ្នកជេរគ្នាមើលញាតញោមឲ្យតែសង្ខើសម្ពុតមួយមួយសង្ខើសម្ពុតដែរដាក់ទៅមកទៅមកហ្នឹងយូរយូរទៅអាក្រក់តែទាំងពីរអ្នកអត់ឃើញអ្នកស្អាតសោះឯអ្នកដែលស្អាតអ្នកដែលឈរស្ដាប់គេណែអញញោមខ្ជិបណាញោមណាណាញោមណាណងាយចឹងញាតញោមគិតមើលកូនក្ដីឪពុកម្ដាយក្ដីញាតញោមណាអាចអនុគ្រោះគ្នាបានមិនដែរអ្នកណាគេកាត់គ្នាចោលផឹងឯងញោមអើយមិនអាចកាត់ផឹងទេអាចចេះស្រឡាញ់គ្នាអនុគ្រោះគ្នាហើយកុំជេរកូនចៅលាន់ពី3ភូមិពេកអាចតិចខ្លះទៅញាតញោមណា
នេះអាត្មាបញ្ជាក់ឲ្យអនុថែបញ្ជាក់អំពីគាថាដែលថាកើតក្នុងកោតែមួយសំដៅលើកូនអញ្ចឹងដែរកើតក្នុងកោតែមួយកូនខ្លះក៏កាត់តញ្ញូកតវេទីទៅហើយកូនខ្លះក៏ពិបាកនិយាយគ្នាទៅអកើតក្នុងកោតែមួយហើយក្នុងរង្វង់នៃគ្រួសារតែមួយខ្លះក៏ជាអ្នកសភាពស្លូតបតខ្លះទៀតក៏ជាអ្នកគេងកាំងអីចឹងទៅខ្លះទៅជាអ្នកពាលីអាវ៉ាសាយអីចឹងទៅវាខុសញាតញោមវាខុសគ្នាមិនអាចដូចគ្នាទេដោយសារអីដោយសារកម្មយើងវិញអ្នកវិចិត្រយើងនិយាយឲ្យស្រួលស្ដាប់គិតឲ្យស្រួលស្ដាប់តាមធម៌ព្រះអត់ចេះខឹងអ្នកណាហើយញាតញោមកូនខ្ញុំហេតុអីបានខុសគេខ្ញុំស្ដីមិនស្ដាប់មកពីកម្មខ្ញុំកាលមុននោះមិនដឹងស្ដីតមាត់ម៉ែអីមិនតមាត់ឪអីមិនបានពូជមកអញ្ចឹងឃើញទេញាតញោមអញ្ចឹងញាតញោមគិតអញ្ចឹងលែងសោកខឹងគេតែគិតអញ្ចឹងអត់មិនសោកគិតនឹងណាពេលដាក់ភ្លៀមឆេវភ្លៀមនឹងអញ្ចឹងបានមិនសោកគិតគិតថាមកវិញខ្ញុំវាដាំពូជមកបានមកអញ្ចឹងបើខ្ញុំដាំពូជមកចាំកូនខ្ញុំសិតតែល្អទាំងអស់ហ៎មកពីដាំពូជកាលមុនមកនិយាយពូជពូជហ្នឹងតែខឹងទៅគេនិយាយពូជបនពូជបាបវិញណាបើបើអត់ខឹងមុខជូរម៉េចនេះនិពន្ធកំណាប់បានមិញមិនទាន់បានអានឲ្យស្ដាប់បើមកស្ដាប់ធေါ်កុំធ្វើមុខជូរនាំឲ្យរោគស៊ីមិនធូរនឹងបានតឹងបើតែបើស្ដាប់ធေါ်ធ្វើមុខខឹងអំពើបែបហ្នឹងរោគស៊ីខាតនិពន្ធមិញមិនទាន់បានអានឲ្យស្ដាប់ទេតើឥឡូវអានហើយយ៉ាត់រោស៊ីខាតណាចឹងអត់អ្នកលក់ដូរចឹងដែរខ្ញុំបែកដាក់ឲ្យមុខកញ្ញើមើលនរណាសួរមួយម៉ាត់បើមិនជឿសាកដូចអាត្មាមើលអ្នកធ្លាប់លក់ដូរចឹងអត់ដាក់លក់ឲ្យព្រលឹមឡើងឲ្យមុខកញ្ញើបើពាកខ្មែរតែមុខដូចគេចងបាញ់បើឲ្យដាក់មុខចឹងមើលមកព្រឹកហ្នឹងមើលអ្នកសួរអត់អាត្មាក៏មិនសួរដែរខ្លាចខ្លាចមិនបើមុខឡើងកញ្ញៅញៅញាតញោមណាតែសួរមិនតែមិនសួរជេឯងពេញដៃទៀតណាអត់ហ៊ានតែសួរទេយ៉ាងណាមិញញាតញោមញញឹមរុះរាយរាក់ទាក់គេបញ្ជាក់ថាអ្នកនោះគឺជាមនុស្សដែលសម្បាសបាយរីករាយមានធម្មសបាយដែរអត់ញាតញោមធម្មសបាយមានណាសបាយក្នុងធေါ်ខ្លះគាត់និយាយដែរញាតញោមមានអ្នកខ្លះគេនិយាយថាស្ដាប់ធေါ်ហូកញ្ជ្រៀវជាពិសេសពេលម៉ោងលោកប៉ៅឡែនឹងប៉ៅឡែទាំងយាយទាំងតាប៉ៅឡែទាំងលោកឮតាមរ៉ាឌីយ៉ូឮឲ្យញុកញាក់ញុកញាក់អើធ្វើម៉េចបើទំនាប់គ្នាតែអញ្ចឹងមិនអញ្ចឹងខ្ញុំណ៎ហើយធម្មតាសបាយអត់សបាយធေါ်តាមានស្ដាប់ធေါ်យាយណាច្រៀងការ៉ាអូខេតាត្រឡក់ធុងបាសតាតកេះមេក្រូឯណាសិតញាតញោមស្ដាប់ធေါ်បាត់ជើឲ្យខ្នែបណាខ្ញុំណ៎ហើយកណ្ដាលឺក្នុងវត្ថុសត្វថាលោកអញ្ញៃអញ្ញៃប៉ោឡែទាំងលោកប៉ោឡែទាំងប្រសោះឥឡូវនេះគេមិនមែនថាតែអាត្មាទេណាថាញាតញោមអ្នកសើចឮឮដែរនេះតើអត់អីហ៎អីទេធ្វើម៉េចបើចង់អាសើចអញ្ចឹងហ៎ហើយបើមិនជឿសាមុខជូមើអាត្មាទៅទេបនខ្លះម៉ោង10ម៉ោង9ឯងមិនទាន់ចប់ម៉ោង9ម៉ោង10យប់សាណោជូអញ្ចឹងមើតាមកសតូងូឥឡូវតើហើយបើថាអត់ងូទេអានឹងស្ដាប់ធေါ်ចូលទៅជាបន្តិចណាញាតញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងចំពោះទេសៈអំបញ្ញវិញចំប្រារព្ធសរសើរមួយគឺគុណតម្លៃរបស់អ្នកមានសិលអធិនសិលដាច់ទេ
សុកចិត្តឲ្យស្លាប់សត្វនោះសិនបើសត្វនោះមិនទាន់ស្លាប់អ្នកឯងទោះរឹតក្បាលយើងយ៉ាងណាឲ្យចេញឈាមតាមរុនសរសៃតាមប្រហោងច្រមុះតាមភ្នែកក្តីក៏អត់ប្រាប់ដើម្បីតែអាយុជីវិតខ្លួនឯងសុកចិត្តសម្លាប់សត្វនោះដែរនឹងចិត្តជាព្រះអរិយបុគ្គលញាតិញោមចិត្តយើងឯណេះជាពុថុជនមិនអាចទេទៅសមាទានសិលសម្លឹងសម្លឹងមើលទៅចានណាល្អអាលួចរបស់លោកទេខ្លះតើនឹងអាត្មាថាខ្លះមិនមែនថាទាំងអស់តិចខឹងទៅយកបាយមកស្រាក់ទៅវត្តចេញពីនឹងទៅដល់វត្តវត្តអីញោមវត្តនេះព្រែកកងរាជណាតើវត្តព្រែកកងរាជហ្នឹងដើរប្រយទៅដល់វត្តមកស្រាក់បណ្ដាក់បាយទៅតែ2ចាននេះបាយមួយចានសម្លមួយចានបណ្ដាក់ស្រាក់ទៅ4ទៅស្រាក់4 4ចានទៅដើរប្រយមកវិញឈប់5ដងបានដល់ផ្ទះដឹងដាក់ស្អីមកខ្លាំងតិចខឹងទៅថាចឹងមកថាអ្នកដែលគេធ្វើចឹងអើសិតតែសុំសិលសិតដែលតែសុំសិលឲ្យល្អមែនមែនព្រះអរិយបុគ្គលអីទៅទីហោដែរណាញោមមិញហ្នឹងណាតិចមានខ្លួនទៅអាត្មាថាអ្នកចឹងក៏មានខ្លួនខឹងខឹងទៅអើប៉ិនសំខាន់ញាតិញោមទៅឲ្យស្អាតមិនមែនដើម្បីចង់បានអ្វីមកវិញទេគឺចង់បានតែបុណ្យកុសលឲ្យសិលបរិសុទ្ធស្អាតដោយប្រទេសសាធិមិញអញ្ចឹងរឹតប្រកាសពលមើងបែកឈាមចេញមកទៀតក៏មិនមានការខឹងការសម្បាដែររហូតដល់ដឹងថាសត្វក្រៀលហ្នឹងលេបយកនៅកែមនីបាត់បានសេដ្ឋីនឹងសុំខមាទោសខមាទោសថាអាត្មាអត់ខឹងទេព្រោះទោសនេះមិនមែនទោសបោះលោកសេដ្ឋីទេមិនមែនទោសអាត្មាគឺជាវត្តដាក់អ្នកកំណត់ឲ្យញោមធ្វើបន់វត្តដាក់អ្នកកំណត់ឲ្យកម្មបច្ច័យអ្នកតតែកឲ្យញាតញោមស្រាប់តើអត់មានអ្នកណាកំណត់ឲ្យញោមក៏មិនមែនកំណត់ឲ្យអាត្មាអាត្មាក៏មិនមែនកំណត់ឲ្យញោមព្រះសម្មាសម្ពុទ្ធបរមគ្រូក៏ព្រះអង្គអត់បានកំណត់ឲ្យញាតញោមដែរគឺញាតញោមទេអ្នកដែលកំណត់ដោយខ្លួនឯងគឺហូបបាយអ្នកណាឆ្អែតផ្ទៃអ្នកនឹងអ្នកណាខំធ្វើអ្នកនោះបានអ្នកណាខំខ្ជិលអ្នកនោះអត់ញាតញោមមើលនឹងគឺជាសភាវៈពិតអញ្ចឹងណាញាតញោមហើយតាំងពីពេលហ្នឹងមកព្រះអង្គបញ្ញត្តិសិក្ខាបទមិនឲ្យភិក្ខុសង្ឃទៅផ្ទះដដែលឆាន់រាល់ថ្ងៃទេញាតិញោមណាទៅដបងដូចយើងសង្កេតបច្ចុប្បន្នដឹងហើយចំណាំមើលឲ្យលោកមុនទៅផ្ទះដបងក្រាសកាទេលក្រហមទឹកតែស្អាតចេះសិតតាភេសជ្ជៈសិតតានេះសិតតានោះតថ្ងៃទី2បាត់អស់តែមួយកែវកាលកាទេលមមែតែសល់មួយកែវអីចឹងទៅតើលោកស្អែកឡើងមុនទៅទៀតអត់មានតែរេះមានកាទេលក្រហមឯងហើយបើមិនជឿសាក់ទៅរាល់ថ្ងៃមើលលែងទាំងក្រៅកាទេលក្រហមមកលោកអង្គុយទៀតជឿថាមានចឹងអត់ចឹងបើយើងទៅម្ដងមួយកាលដូចអាត្មាចឹងនិមន្តមកទេសម្ដងមួយកាលញាតញោមនៅទទួលបើមិនជឿសាក់មករាល់ថ្ងៃមើលបំលែងឡើងមួយខែមកជាប់គ្នាមើលចឹងអត់ដឹងទេជាថាទៅប្រសងចឹងដែរណាទៅផ្ទះបាសអបាសិកាផ្ទះនឹងស្អែកទៅថ្ងៃនឹងទៅខានស្អែកទៅខានស្អែកមួយទៅបើទៅរហូតទៅដបងដាក់កាទេលក្រហមឲ្យអង្គុយតែឲ្យឆានភេសជ្ជៈសពគ្រប់ស្អែកឡើងស្បើយបន្តិចខានស្អែកឡើងតែអត់ឆានផង
ហើយតើទៅមួយអាទិត្យជាប់គ្នាតើកទេលេងក្រែឲ្យគង់បាត់មុនមុនជាមុនគង់មុនគង់អាលើក្រែអត់មានកទេក៏ឲ្យគង់បានដែរតែយូរយូរទៅគេថាដឹងចិត្តគ្នាមែនទេអញ្ចឹងវាទៅជារឿងហ្នឹងហើយវាបាបអ្នកណាបាបទាំងយើងណាខ្លួនឯងមិនបានគោរពព្រះសង្ឃរតនៈទៅបានព្រះអង្គបញ្ញត្តិថាមិនឲ្យទៅឆានផ្ទះឧបាសកឧបាសិកាជារៀងរាល់ពេលនោះទេតែផ្ទះមួយហ្នឹងទេគឺឧបាសកឧបាសិកាទាយកទាយិកាណានិមន្តអាចទៅឆានបានចាប់ធរឲ្យអត់បន្តទៀតទេតែមួយម៉ោងចិត្តកលាស់ហើយបានហើយទោះខត់ក៏អត់ឈប់ដែរអត់ទៅទៀតដែរមិនមែនអត់ឈប់ទេហ្នឹងហើយបានបានហើយញាតិញោមចាំហ៎អត់តន់ចោតឆ្លោយទេចុះមិញហ្នឹងមិនស៊ូទេចាហើយលោកអត់ឆ្លោយទេមិញហ្នឹងចាឆ្លោយឡើងចិត្តមួយម៉ោងហើយនៅថាអត់ចោតឆ្លោយទៀតណាចង់ឲ្យចោតឆ្លោយដោយអាយ៉ៃហីអាយ៉ៃអាយ៉ៃសួរទៅម៉ាត់មកហើយអាហ្នឹងគេមិនហៅទេសនាគេហៅអាយ៉ៃឆ្លោយឆ្លងតើបច្ឆាវិស័យជនីសួរឲ្យលោកដោះស្រាយណាញាតិញោមអាហ្នឹងគេហៅថាបច្ឆាវិស័យជនីហើយតើអញ្ចឹងចាប់ធរឲ្យណាហើយសូមអធិស្ឋានញាតិញោមប្រុសស្រីទាំងអស់អ្នកស្ដាប់ធរទេសនាក្រែងលោកាសំដែងបធរទេសនារបស់អាត្មាទាំងពីរព្រះអង្គនេះមានការខុសឆ្គងជ្រុលជ្រួសដោយប្រការៈណាមួយជាពិសេសទៅលើពាក្យសម្ដីពាក្យពេចន៍បរិយាយនៃព្រះធម៌ពំសំផ្គប់ប្រតិបកណ្ណាគ្រប់ព្រះអង្គផ្គប់ចិត្តពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់សូមពុទ្ធបរិស័ទប្រគំចាស់គ្រប់ព្រះអង្គអស់លោកសាធុសប្បុរសប្រុសស្រីចិត្តឆ្ងាយទាំងអស់ដែលបានស្ដាប់ឮសម្ដែងព្រះធម៌នេះព្រះមេត្តានិងមេត្តាអធិស្ឋានអភ័យអត់ទោសចំពោះខ្ញុំប្រកាសរណាតមកភាពដែលជាអ្នកសម្ដែងវធនេះដោយសេចក្តីអនុគ្រោះផងជាទីចង់បញ្ចប់វធទេសនាសំប្រគេនបុណ្យកុសលចំពោះប្រកាសរណាប្រគុណម្ចាស់គ្រប់ព្រះអង្គចែកជូនបុណ្យកុសលញាតិញោមប្រុសស្រីទាំងអស់ដែលកើតឡើងអំពីធម្មទានដ៏បរិសុទ្ធជ្រះថ្លានាវេលាកាសនេះសូមបុណ្យកុសលទាំងអស់នោះបានសម្ដែងដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលបានបុណ្យបានផលានិសង្ឃស្មើគ្នាសូមអនុមោទនីសូមអនុមោទនីបុណ្យសូមអនុមោទនីមគ្គផលអនុមោទនីអញ្ចឹងសង្ឃពេនៈសម្បត្តាធរទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំង